កម្មវិធីព័ត៌មានដោយប៉ុនសុផាន់ជំនួបជាប្រវត្តិសាស្ត្រអន្តរកូរ៉េបើកធ្វើជាផ្លូវការនៅតំបន់គ្មានកងទ័ពក្រោមបរិយាកាសដ៏ស្និទ្ធស្នាលក្រសួងការងារថាតុលាការលើកលែងការចាប់ប្រកាន់លោកមឿនតុលាក្រោមបណ្ដឹងបាត់បច្ច័យបនលោកកែមលីមេធាវីអតីតអ្នកកសិទ្ធវិជ្ជាអាស៊ីសេរីដាក់ពាក្យប្តឹងសាទរទៅកាន់តុលាការកំពូលជំទាស់សាដេកាឧតោនៅអាមេនីបាតកម្មតវ៉ាប្រឆាំងបកកាន់អំណាចនៅតែបន្តបើទោះបីជានាយករដ្ឋមន្ត្រីចុះចេញពីតំណែងតុលាការប៉ាគីស្ថានសម្រេចដកតំណែងរដ្ឋមន្ត្រីការបរទេសRFI ចាប់ដៃគ្នារលាក់ប្រកបដោយស្នាមញញឹមនិងភាពស្និទ្ធស្នាលមេដឹកនាំកូរ៉េខាងជើងនិងខាងត្បូងបានជួបគ្នាតាមការគ្រងទុកនៅឯតំបន់គ្មានកងទ័ពក្នុងភូមិប៉ាមុនជុំនៅព្រឹកព្រលឹមថ្ងៃសុក្រនេះមុនពេលចូលប្រជុំបាត់ទ្វារលោកគីមជុងអ៊ុនប្រមុខរបបក្រុងភ្យុងយ៉ាងបាននិយាយលេងសើចប្រាប់សមាភិកីកូរ៉េខាងត្បូងគឺលោកមូនជាអ៊ីនថាលោកនឹងលែងរំខានដំណេកលោកមូនដោយសារតែការសាក់ល្បងមីស៊ីលទៀតហើយអមរជនាជូនព័ត៌មានឆ្លងចូលទឹកដីកូរ៉េខាងត្បូងនៅតំបន់គ្មានកងទ័ពដែលបែងចែកឧបទ្វីបកូរ៉េជា2លោកគីមជុងអ៊ុននិងលោកមុនជេអ៊ីនបានចាប់ដៃគ្នារលាក់ក្នុងទឹកមុខញញឹមស្រស់ស្រាយជានិមិត្តរូបប្រមុខដឹកនាំកូរ៉េខាងត្បូងគឺលោកមុនជេអ៊ីនបានឈានជើងរំលងបន្ទាត់ព្រំដែនចូលទៅក្នុងទឹកដីកូរ៉េខាងជើងមុនពេលមេដឹកនាំកូរ៉េទាំងពីរដឹកដៃគ្នាឆ្លងចូលទឹកដីកូរ៉េខាងត្បូងវិញទឹកដីកូរ៉េខាងត្បូងជាទីដែលលោកទាំងពីរត្រូវជួបប្រជុំកំពូលរួមនេះពេញមួយថ្ងៃនៅថ្ងៃសុក្រនេះគួរជំរាបជូនថានេះគឺជាលើកទី1ហើយដែលមេដឹកនាំកូរ៉េខាងជើងឈានជើងជន់ទឹកដីកូរ៉េខាងត្បូងនៅក្នុងរយៈពេល65ឆ្នាំចុងក្រោយពលគឺរាប់ចាប់តាំងពីសង្គ្រាមកូរ៉េបិទបញ្ចប់និងចាប់តាំងពីមានជំនួបកំពូលអន្តរកូរ៉េមកជំនួបអន្តរកូរ៉េ2លើកមុនសុទ្ធសឹងតែធ្វើឡើងនៅក្នុងទីក្រុងភ្យុងយ៉ាងរវាងលោកគីមចុងអ៊ីលជាមួយនឹងលោកគីមដេជុងនៅឆ្នាំ2000និងជាមួយលោករ៉ូមូយុនឆ្នាំ2007ជំនួបអន្តរកូរ៉េទាំងពីរលើកនោះបិទបញ្ចប់ជាមួយកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រមួយចំនួនប៉ុន្តែកិច្ចព្រមព្រៀងទាំងនោះមិនឋិតថេរជារកាទេនៅក្នុងជំនួបអន្តរកូរ៉េលើកទី3នៅថ្ងៃសុក្រនេះប្រមុខដឹកនាំកូរ៉េទាំងពីរត្រូវពិភាក្សាគ្នាអំពីការជំរុញចោលកម្មវិធីនុយក្លេអ៊ែរកូរ៉េខាងជើងដើម្បីឈានទៅកសាងសន្តិភាពពិតប្រាកដនៅឧបទ្វីបកូរ៉េមុនពេលចូលប្រជុំបិទទ្វាររួមគ្នាលោកគីមជុងអ៊ុនបានថ្លែងជាការលេងសើចទៅកាន់សមាភិកីកូរ៉េខាងត្បូងថាលោកនឹងលែងរំខានដំណេកលោកមូនទាំងកណ្ដាលអាត្រីតដោយសារតែការសាកល្បងមីស៊ីលទៀតហើយចំណែកប្រធាននាយកប្តីកូរ៉េខាងត្បូងលោកមូនជេអ៊ីនវិញលោកបានថ្លែងពីក្តីរំភើបរីករាយរបស់លោកដែលបានជួបជាមួយលោកគីមនាពេលនេះមុនពេលលោកគីមសរសេរនៅក្នុងសៀវភៅក្រាំងមាសថាប្រវត្តិសាស្ត្រថ្មីចាប់ផ្ដើមហើយលោកគីមបានសន្យាធានាពីការតាំងចិត្តរបស់លោកថាការចរចាជាមួយនឹងសមាភិកីកូរ៉េខាងត្បូងនឹងប្រព្រឹត្តធ្វើទៅយ៉ាងត្រង់ទៅត្រង់មកស្មោះត្រង់និងប្រកបដោយអត្ថន័យក្រៅពីកិច្ចប្រជុំកំពូលផ្លូវការមេដឹកនាំទាំងពីរនឹងរួមគ្នាដាំដើមស្រល់មួយដើមជានិមិត្តរូបតំណាងឲ្យសន្តិភាពកិច្ចប្រជុំកំពូលអន្តរកូរ៉េនាថ្ងៃសុក្រនឹងបិទបញ្ចប់នៅពេលល្ងាចដោយការចុះហត្ថលេខាលើកតិកាសញ្ញាមួយព្រមទាំងធ្វើការប្រកាសរួមគ្នាអំពីលទ្ធផលនៃកិច្ចប្រជុំកំពូលដ៏កម្រនេះ
ជាងាកមកចាប់អារម្មណ៍អំពីតឡាកាក្រុងភ្នំពេញនៅទីបំផុតបានលើកលែងការចោទប្រកាន់ទៅលើលោកមឿនតុលានាយកអង្គការសម្ព័ន្ធភាពកាងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់បន្ទាប់ពីរងការចោទប្រកាន់ថាធ្វើឲ្យបាត់លុយបច្ច័យបុណ្យសពលោកកែមលីនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងកាងារនៅថ្ងៃនេះប៉ុន្តែលោកមឿនតុលាក៏ចង់ឃើញតឡាកាទម្លាក់ចោលការចោទប្រកាន់ទៅលើលោកប៉ាងុនទៀងនិងព្រះដាជគុណបុត្របន្ទិញនៅក្នុងសំណុំរឿងនេះផងដែរសូមស្ដាប់អឹងប៊ុនថនលោកមឿនតុលាបានប្រាប់វិទ្យុបារាំងអន្តរជាតិ FE ពីក្រៅប្រទេសមកថាលោកសាទរចំពោះការលើកលែងការចោទប្រកាន់នេះដោយចាត់ទុកថាបានផ្ដល់យុត្តិធម៌សម្រាប់រូបលោកតែទោះជាយ៉ាងណានេះគ្រាន់តែជាលិខិតរបស់ក្រសួងការងារប៉ុណ្ណោះហើយសម្រាប់លោកមឿនតុលាលោកចង់ឃើញមានលិខិតផ្លូវការពីតុលាការដោយទម្លាក់ការចោទប្រកាន់មកលើរូបលោកក៏ដូចជាទម្លាក់ការចោទប្រកាន់ទៅលើលោកប៉ាងុនទៀងនិងព្រះដេចគុណបុត្របន្ទិញផងដែរនៅក្នុងសេចក្តីប្រកាសមួយនៅថ្ងៃទី27ខែមេសាឆ្នាំ2018នេះក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈបានអះអាងថាដើម្បីធានាសិទ្ធិសេរីភាពអង្គការវិជ្ជាជីវៈរដ្ឋាភិបាលកម្ពុជាបានចាត់វិធានការតាមនីតិវិធីរបស់តុលាការក្នុងការលើកលែងការចោទប្រកាន់លើលោកមឿនតុលាពីបទរំលោភលើទំនុកចិត្តទោះជាយ៉ាងណាមកដល់ម៉ោងផ្សាយនេះនៅមិនទាន់មានការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យសាលាដំបូងរាជធានីភ្នំពេញលោកលីសុផាណានៅឡើយសូមបញ្ជាក់ថាលោកមឿនតុលានាយកអង្គការសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកប៉ាងហ៊ុនទៀងនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងប្រដេជគុណបុត្របន្ទិញស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យត្រូវរងបណ្ដឹងរបស់លោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជានៅក្រោមបណ្ដឹងចោទថាធ្វើឲ្យបាត់លុយបច្ច័យបុណ្យសពលោកមនិតកែមលីហើយបច្ចុប្បន្នអ្នកទាំង3កំពុងស្ថិតនៅក្រៅប្រទេសក៏ប៉ុន្តែអតីតសមាជិកគណៈកម្មការបុណ្យសពលោកកែមលីក៏ធ្លាប់បានអះអាងថាគណៈកម្មការបុណ្យនេះបានត្រឹមតែជួយផ្នែកបច្ចេកទេសនិងសកម្មភាពទូទៅតែប៉ុណ្ណោះគឺមិនមានទួនាទីកាន់លុយបច្ច័យបុណ្យនោះទេហើយរាល់បច្ច័យបុណ្យទាំងអស់ត្រូវបានកាន់កាប់ដោយម្ចាស់ដើមបុណ្យនិងបញ្ជូនផ្ទាល់ទៅកាន់គណនីធនាគាររបស់ភរិយាលោកកែមលីចំណែកអ្នកស្រីប៊ូរចនាភរិយាលោកកែមលីក៏ធ្លាប់បានបញ្ជាក់តាមប្រព័ន្ធផ្សព្វផ្សាយដែរថាពុំមានការបាត់លុយបច្ច័យបុណ្យដោយការប្តឹងចោទប្រកាន់នោះទេដែលនៅក្នុងពិធីផ្លាស់ប្តូរអភិបាលខេត្តក្រចេះកាលពីម្សិលមិញលោកឧបនាយករដ្ឋមន្ត្រីសខេរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាឲ្យសមត្ថកិច្ចជំនាញពាក់ព័ន្ធធ្វើការស្រាវជ្រាវដល់ឫសគល់ក្រមរកស៊ីជួញដូរអាវុធនិងមេខ្លោងនៅពីក្រោយក្នុងនៃការជួញដូរនេះការលើកឡើងរបស់លោកសខេងបានធ្វើឡើងបន្ទាប់ពីប្រព័ន្ធផ្សព្វផ្សាយថៃមួយចំនួនកាលពីពេលថ្មីៗនេះបានចុះផ្សាយពីការដឹកអាវុធតាមទូកចេញពីតំបន់ស្ទឹងហៅនៃខេត្តព្រះសីហនុរបស់កម្ពុជាចូលទៅក្នុងប្រទេសថៃក៏ប៉ុន្តែភ្លាមៗក្រសួងការបរទេសកម្ពុជាបានច្រានចោលនូវព័ត៌មានទាំងនេះជាការឆ្លើយតបនឹងការលើកឡើងរបស់លោកសខេងនៅពេលនេះលោកឈុំសុជាតិអ្នកនាំពាក្យក្រសួងការបរទេសថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិរាជថាក្រសួងការពារជាតិស្វាគមន៍ឲ្យកងទ័ពនឹងចូលរួមស្រាវជ្រាវរកប្រភពជួញដូរអាវុធនេះឲ្យបានច្បាស់លាស់សូមស្ដាប់ប្រសាសន៍លោកឈុំសុជាតិធម្មតាយើងមិនមានបញ្ហាអីនិយាយថាគាំទ្រចំពោះអំពើពលរដ្ឋកម្មនោះទេហើយដូចសម្ដេចកលាហុងមានប្រសាសន៍ពីម្សិលមិញហ្នឹងគឺថាយើងនឹងតាមរកឲ្យបានដល់ទីជំរឿដល់រែងមានប្រភពដែលដឹកជូនអញ្ចឹងយើងស្វាគមន៍យើងនឹងសហការជាមួយនឹងសមាគមទូទៅដើម្បីស្វែងរកព្រោះយើងមិនដែលគ្រប់គ្រងអំពើពលកម្មឆ្លងដែនទេនេះជាអំពើអក្រក់ឆ្លងដែនបាទហើយយើងធៀបរករកប៉ុន្តែកន្លងមកគាត់ថាអ្វីដែលខាងកសែតបោះទីងាយហ្នឹងវាអត់មានប្រភពច្បាស់លាស់គាត់និយាយស្វាងស្មានណាអញ្ចឹងយើងពេញចិត្តនឹងស្រាវជ្រាវតទៅទៀតជាមួយសមាគមរបស់យើងដើម្បីរកឃើញប្រភពដែល
ចែកចាយឬក៏ដឹកជូននៅតាមផ្លូវប្រទេសយើងណាយើងព្យាយាមរកឲ្យបានឃើញបំបាត់ចោលនៅអំពើរត់ពន្ធអាវុធឆ្លងដែនកុសលនេះកន្លងមកយើងមានខាងថៃកម្ពុជាយើងមានគេហៅគណៈកម្មការព្រំដែនទូតទៅ GBC យើងបានធ្វើការជាប្រចាំហើយអំពីបញ្ហាគ្រប់គ្រងបាត់ល្មើសឆ្លងដែនមិនជាប្រពៃណីនឹងដូចជាការឆ្លងរត់ពន្ធអាវុធរត់ពន្ធមនុស្សរត់ពន្ធគ្រឿងញៀនឬក៏អំពើពេលវេលាកម្មផ្សេងផ្សេងយើងមានយន្តការមួយហើយប៉ុន្តែជាមួយក្រសួងមហាផ្ទៃជាមួយនឹងក្រសួងការពារជាតិខ្ញុំគិតថានៅក្នុងយើងទេយើងនឹងអាចធ្វើបានយើងត្រូវគ្រប់ចាំបំពេញរដ្ឋាភិបាលយើងនឹងធ្វើបានបណ្ដឹងស្នើឲ្យដាស់លែងអតីតអ្នកកាសែត Visual Asia សេរី2អ្នកបានវិវត្តមកដល់ជុំទី2ហើយក្រោយការស្នើសុំលើកទី1មិនបានសម្រេចការវិវត្តនេះបន្ទាប់ពីមេធាវីកាពីក្ដីអ្នកទាំងពីរបានដាក់ពាក្យប្តឹងសារទុកមកកាន់តុលាការកំពូលកាលពីថ្ងៃទី25ខែមេសាជំទាស់នឹងសាលដីកាសាលាឧទោជាសាលដីកាមិនអនុញ្ញាតឲ្យអតីតអ្នកកាសែតទាំងពីរបាននៅក្រៅឃុំបណ្ដោះអាសន្នយើងស្ដាប់អេងគីមហុងលោកកៅវ៉ានីមេធាវីកាពីក្តីឲ្យអតីតអ្នកកាសែតវិទ្យុអាស៊ីសេរីទាំងពីរអ្នកថ្លែងប្រវត្តិយុបារាំងអន្តរជាតិនៅថ្ងៃសុក្រនេះដោយមានក្តីរំពឹងថាតុលាការកំពូលនឹងពិចារណាដោះលែងកូនក្តីរបស់លោកឲ្យមានសេរីភាពឡើងវិញតាមរយៈពាក្យបណ្ដឹងសារទុកនៅជុំទី2នេះប៉ុន្តែយ៉ាងណាក៏ដោយបើទោះបីជាតុលាការកំពូលសម្រេចដូចគ្នាទៅនឹងសាលាឧទ្ធរនោះលោកមេធាវីនឹងបណ្ដឹងសារទុកនៅជុំទី3បន្តទៀតដោយផ្ដើមចេញពីសាលាដំបងរាជធានីភ្នំពេញតែបើតាមហេតុផលរបស់សាលាឧទ្ធរមូលហេតុដែលបន្តឃុំខ្លួនអ្នកកាសែតទាំងពីរគឺលោកយាងសុធិរិនហើយយាងសុជាមេតានិងលោកអ៊ុនឈិនព្រោះបារម្ភខ្លាចពួកគេរត់ទៅក្រៅប្រទេសដែលនឹងធ្វើឲ្យប៉ះពាល់ដល់នីតិវិធីរបស់តុលាការនេះបើតាមសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាជំនុំជម្រះសាលាឧទ្ធរកាលពីថ្ងៃទី19មេសាសូមបញ្ជាក់ជូនថាសំណុំរឿងប្តឹងសារទុកនៅជុំទី2នេះស្ថិតនៅក្នុងបទចោទប្រកាន់ចាស់ស្ដីពីការប្រកុលអរដ្ឋបរទេសនៅព័ត៌មានជាអាចដែលធ្វើឲ្យអន្តរាគមការការពារជាតិស្របតាមមាត្រា445នៃក្រមព្រហ្មទណ្ឌរបស់កម្ពុជាដែលអាចនឹងជាប់ពន្ធនាគារពី7ទៅ15ឆ្នាំដោយឡែកតកតងសំណុំរឿងថ្មីពាក់ព័ន្ធនឹងការផលិតវីដេអូអាភាត្រូវបានលោកមេធាវីកៅវ៉ានីគូសបញ្ជាក់ថាកំពុងស្ថិតនៅក្នុងដៃចៅក្រមស៊ើបសួរតែសំណុំរឿងនេះចៅក្រមស៊ើបសួរមិនទាន់បានកោះហៅពួកគេមកសួរនាំនៅឡើយទេគូរំលឹកឡើងវិញថាកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017អ្នកទាំងពីរត្រូវបានអាជ្ញាធរខណ្ឌមានជ័យចូលទៅចាប់ខ្លួននិងរឹបអូសសម្ភារៈប្រើប្រាស់ទាំងអស់នៅក្នុងបន្ទប់សន្តិការមួយនៅទីក្រុងភ្នំពេញគិតមកដល់ពេលនេះគឺមានរយៈពេល76ខែហើយដែលអ្នកទាំងពីរត្រូវបានជាប់ឃុំនៅក្នុងពន្ធនាគារស្ថាបនិកគណៈបច្ឆន្ទៈខ្មែរកាលពីរសៀលថ្ងៃទី26ខែមេសាម្សិលមិញបានយកលិខិតស្នើសុំបង្កើតបកទៅដាក់នៅក្រសួងមហាផ្ទៃរួចហើយបន្ទាប់ពីប្រកាសយ៉ាងប្រញាប់ប្រញាល់កាលពីថ្ងៃពុធលោកហ៊ីងយឿនស្ថាបនិកមួយរូបនឹងមានទូនាទីជាអ្នកណែនាំពាក្យផងនោះប្រាវវិសុបារាំងអន្តរជាតិនៅថ្ងៃនេះថាក្រសួងមហាផ្ទៃបានទទួលពាក្យរបស់លោករួចរាល់ហើយតែនៅមិនទាន់មានការឆ្លើយតបយ៉ាងណានៅឡើយទេគូរំលឹកផងដែរថាគណៈបច្ឆន្ទៈខ្មែរត្រូវបានប្រកាសបង្កើតកាលពីថ្ងៃទី25ខែមេសាដោយលោកគង់មូនីកាកូនប្រុសបើលោកគង់គំអតីតទីប្រឹក្សាជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិការបង្កើតគណៈបក្សនេះបានធ្វើឡើងបន្ទាប់ពីមានការលើកឡើងរបស់ស្ថាបនិកគណៈបក្សថ្មីនេះថាអតីតគណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សប្រឆាំងធំជាងគេមិនអាចវិលមកវិញបានរួមទាំងថ្នាក់ដឹកនាំសំខាន់ៗរបស់អតីតគណៈបក្សសង្គ្រោះជាតិជា100នាក់ត្រូវបានហាមឃាត់សិទ្ធិធ្វើនយោបាយក៏ប៉ុន្តែមន្ត្រីអតីតគណៈបក្សប្រឆាំងមិនបានស្វាគមន៍ទេគណៈបក្សកាន់អំណាចសម្ដែងការស្វាគមន៍
លោក William Jesus Longhurst ឯកអគ្គរដ្ឋទូតចក្រភពអង់គ្លេសប្រចាំនៅកម្ពុជាបានអះអាងថាទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីររហូតមកទល់នឹងបច្ចុប្បន្ននៅតែបន្តកើនឡើងលើស1000លានដុល្លារជាការប្រកាសឲ្យដឹងនាឱកាសស្ថានទូតអង់គ្លេសប្រចាំនៅកម្ពុជាបានប្រារព្ធព្រះរាជពិធីបុណ្យចម្រើនព្រះជន្មគម្រប់92ព្រះវស្សាព្រះមហាក្សត្រីយានីអេលីសាបេតទី2នៅយប់ថ្ងៃទី26ខែមេសាម្សិលមិញដែលនៅក្នុងនោះភាគច្រើនគឺការនាំចេញរបស់កម្ពុជាលើផលិតផលវិញ្ញាណភ័ណ្ឌទៅកាន់ទីផ្សារអង់គ្លេសសាជីវកម្មកូរ៉េនៃសាធារណរដ្ឋកូរ៉េបានផ្ដល់ជូននូវជំនួយឥតសំណងនៅគម្រោង Public Wi-Fi Digital Connectivity for School ដល់ទូរគមនាគមន៍កម្ពុជាដើម្បីដំឡើងនៅទីតាំងចំនួន5រួមមានសួនច្បារសម្ដេចហ៊ុនសែនសួនច្បារព្រះបរមរាជវាំងវិទ្យាល័យហ៊ុនសែនកំពង់លែងខេត្តកំពង់ឆ្នាំងវិទ្យាល័យហ៊ុនសែនទួលខ្ពស់ស្រុកទឹកផុសខេត្តកំពង់ឆ្នាំងនិងវិទ្យាល័យអ៊ីស្រាស្រង់ស្រុកកងពិសីខេត្តកំពង់ស្ពឺគូជំនាញជួនផងដែរថាឧបករណ៍បច្ចេកទេសប្រព័ន្ធ Wi-Fi ចំនួន2កន្លែងនៅសួនច្បារសម្ដេចហ៊ុនសែននិងសួនច្បារព្រះបរមរាជវាំងដែលមានល្បឿន1ជីកាបៃត្រូវបានដាក់ឲ្យដំណើរការជាស្ថាពរហើយនឹងត្រូវសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី9ខែឧសភាខាងមុខនេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងព្រៃឈើនិងទូរគមនាគមន៍នៅថ្ងៃទី26ខែមេសាម្សិលមិញយើងសូមញាក់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងនៅប្រទេសអាមេនីនាយករដ្ឋមន្ត្រីបានលៀនលែងចេញពីតំណែងនៅថ្ងៃច័ន្ទកន្លងទៅក្រោមសម្ពាធនៃបាតកម្មតវ៉ារបស់ប្រជាជនក៏ប៉ុន្តែចលនាបាតកម្មនៅតែបន្តធ្វើរហូតដល់ថ្ងៃប្រហ័សទី26មេសាដោយក្រុមបាតកោបានទាមទារឲ្យគណៈបកកាន់អំណាចទាំងមូលលាឈប់កាន់ដឹកនាំប្រទេសតែម្ដងដោយឡែកគេសង្កេតឃើញថារុស្ស៊ីដែលធ្លាប់តែជាមេកើយរបស់អាមេនីកាលពីជំនាន់សូវៀតហាក់កំពុងតែលូកដៃធ្វើខ្លួនជាអាញាកណ្ដាលដើម្បីដោះស្រាយវិបត្តិនយោបាយនេះមុំពិសេសជូនព័ត៌មានពើស្ដាងបាតកម្មតវ៉ានៅតែបន្តធ្វើនៅរដ្ឋធានីអេរ៉ាវ៉ានប្រទេសអាមេនីបើទោះបីជាលោកនាយករដ្ឋមន្ត្រីសេហ្វសាគីស្យ៉ងបានចុះចេញពីតំណែងហើយក៏ដោយលោកនីកូលប៉ាស៊ីញ៉ុងដែលដឹកនាំការធ្វើបាតកម្មបានស្រ័យទៀមទីឲ្យគណៈបកសាធារណរដ្ឋដែលជាបកកាន់អំណាចថាត្រូវតែលាលែងឈប់ដឹកនាំប្រទេសតទៅទៀតសកម្មជនប្រឆាំងម្នាក់នេះបានស្រ័យក្នុងឧបករណ៍ឧឃោសនស័ព្ទចំពោះមុខវងបាតកររាប់ពាន់នាក់ថាបើសិនជាគណៈបកសាធារណរដ្ឋហ៊ានដាក់ស្នើបេក្ខជននាយករដ្ឋមន្ត្រីថ្មីមួយទៀតនោះប្រជាជននឹងឡើងទៅដល់វិមានរដ្ឋសភាគូបញ្ជាក់ដែរថាកាលពីថ្ងៃប្រហ័សម្សិលមិញប្រធានរដ្ឋសភាបានកោះប្រជុំបន្ទាន់មួយដើម្បីរៀបចំធ្វើការបោះឆ្នោតតែងតាំងនាយករដ្ឋមន្ត្រីថ្មីនៅថ្ងៃទី1ខែឧសភាខាងមុខលោកនីកូលប៉ាស៊ីញ៉ងអាយុ42ឆ្នាំបានស្នើបេក្ខភាពរបស់ខ្លួនតំណាងឲ្យគណៈបកប្រឆាំងឈ្មោះយ៉ែលតែទោះជាយ៉ាងណាក្តីបើយោងតាមសម្ដីរបស់សមាជិកបកប្រឆាំងនេះម្នាក់បានលើកឡើងថាលោកនីកូលប៉ាស៊ីញ៉ងអាចនឹងពិបាករកសម្លេងបានគ្រប់53សម្លេងនៅក្នុងរដ្ឋសភាដើម្បីអាចក្លាយជានាយករដ្ឋមន្ត្រីថ្មីបច្ចុប្បន្នលោកនីកូលប៉ាស៊ីញ៉ងមានការគាំទ្រតែពីគណៈបកយ៉ែលដែលមានតែ40តំណាងរាស្ត្រតែប៉ុណ្ណោះចំណែកគណៈបកសាធារណរដ្ឋវិញមានសម្លេងក្នុងសភាដល់ទៅ58កៅអីដល់ឡាយនៅក្នុងរដ្ឋាភិបាលចម្រុះបច្ចុប្បន្នមានរដ្ឋមន្ត្រីមួយចំនួនបានលាលែងចេញពីមុខងារដូចជារដ្ឋមន្ត្រីក្រសួងអប់រំរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទរដ្ឋមន្ត្រីទាំងនេះបានលាលែងពីតំណែងក៏ដោយសារតែគណៈបករបស់ពួកគេបានផ្ដាច់ខ្លួនឈប់ចូលរួមនៅក្នុងរដ្ឋាភិបាលចម្រុះជាមួយនឹងគណៈបកកាន់អំណាច
គួរកត់សម្គាល់ផងដែរថាក្រោយការវិបត្តិនយោបាយនៅអាមេនីនេះគេទើបតែឃើញរុស្ស៊ីបានចាប់ផ្ដើមលូកដៃធ្វើជាអាញាកណ្ដាលជាក់ស្ដែងកាលពីថ្ងៃប្រហែលម្សិលមិញនេះដែរលោកអាក់មែនហ្គូវេខ្យងឧបនាយករដ្ឋមន្ត្រីអាមេនីបានទៅដល់ទីក្រុងមូស្គូដើម្បីជួបជជែកជាមួយថ្នាក់ដឹកនាំរុស្ស៊ីដូចគ្នាដែរលោកអេដូណាល់បាដយ៉ងរដ្ឋមន្ត្រីក្រសួងការបរទេសអាមេនីក៏បានទៅក្រុងមូស្គូជួបលោករដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីដែរស្របពេលគ្នានេះលោកនីកូលប៉ាស៊ីញ៉ង់ដែលជាសកម្មជនដឹកនាំការធ្វើបាតកម្មតវ៉ានេះបានចូលទៅស្ថានទូតរុស្ស៊ីប្រចាំទីក្រុងអេរេវ៉ានកាលពីថ្ងៃប្រហ័សដើម្បីពិភាក្សាអំពីដំណោះស្រាយនយោបាយជាមួយមន្ត្រីទូតរុស្ស៊ីចំណែកលោកប្រធានាធិបតីអាមេនីបានទូរស័ព្ទទៅនិយាយជាមួយលោកពូទីនជាច្រើនលើកប្រធានាធិបតីទាំងពីរបានប្រកាសគោលជំហរឲ្យគ្រប់ភាគីនយោបាយទាំងអស់ទប់អារម្មណ៍ឲ្យនឹងណោហើយដំណោះស្រាយនយោបាយត្រូវតែដើរឲ្យស្របនឹងរដ្ឋធម្មនុញ្ញរបស់អាមេនីយើងនិយាយមកនិយាយអំពីអារ៉ាប៊ីសាអូឌីតនៅក្នុងរយៈពេល4ខែដើមឆ្នាំ2018នេះអារ៉ាប៊ីសាអូឌីតបានកាត់ទោសប្រហារជីវិតមនុស្សចំនួន48នាក់ដែលភាគច្រើនសុទ្ធតែជាប់ពាក់ព័ន្ធទៅនឹងករណីគ្រឿងញៀននេះតាមរបាយការណ៍របស់អង្គការ Human Rights Watch គូបញ្ជាក់ថាអារ៉ាប៊ីសាអូឌីតគឺជាប្រទេសដែលកាត់ទោសប្រហារជីវិតមនុស្សច្រើនជាងគេបំផុតលើលោកពីព្រោះប្រទេសនេះអនុវត្តច្បាប់សាសនាអ៊ីស្លាមដ៏តឹងតែងបទល្មើសឃាតកម្មរំលោភសត្វសន្តិវៈជួញដូរប្រព្រឹត្តគ្រឿងញៀនឬក៏បទល្មើសប្លន់ជាដើមសុទ្ធតែអាចត្រូវទទួលទោសប្រហារជីវិតអង្គការ Human Rights Watch ក៏បានលើកឡើងអំពីភាពមិនសុក្រិតយុត្តិធម៌នៃប្រព័ន្ធតុលាការអារ៉ាប៊ីសាអូឌីតដែលភាគច្រើនកាត់ទោសប្រហារជីវិតមនុស្សនៅក្នុងករណីបទល្មើសតូចតាចហើយដោយគ្មានការស៊ើបអង្កេតច្បាស់លាស់ទៀតផងចំណែកតុលាការប៉ាគីស្ថានថ្ងៃប្រហ័សម្សិលមិញបានសម្រេចសេចក្តីបញ្ចប់សុពលភាពរដ្ឋមន្ត្រីការបរទេសដែលស្និទ្ធនឹងអតីតនាយករដ្ឋមន្ត្រីប៉ាគីស្ថានលោក Nawaz Sharif តាមការសម្រេចរបស់តុលាការប៉ាគីស្ថានលោក Khawaja Asif គ្មានសិទ្ធិស្របច្បាប់នៅក្នុងការឈរឈ្មោះបោះឆ្នោតសភាប៉ាគីស្ថានកាលពីឆ្នាំ2013នោះទេអស់សិទ្ធិជាអ្នកតំណាងរាស្ត្រលោក Khawaja នឹងត្រូវដកចេញពីតំណែងរដ្ឋមន្ត្រីការបរទេសប៉ាគីស្ថានដោយស្វ័យប្រវត្តិសូមស្ដាប់ឈៀងបូផានៅថ្ងៃប្រហ័សតុលាការប៉ាគីស្ថានដែលបានទទួលពាក្យបណ្ដឹងពីគណៈបកប្រឆាំងបានរកឃើញថាលោក Khawaja Asif បានរំលោភច្បាប់បោះឆ្នោតនៅឆ្នាំ2013នៅត្រង់ថាលោកបានបិទបាំងមិនបង្ហាញពីសម្បត្តិអនុញ្ញាតឲ្យលោកធ្វើការនៅប្រទេសអេមីរ៉ាអារ៉ាប់រួមជាលទ្ធផលតុលាការប៉ាគីស្ថានបានសម្រេចលុបចោលនូវលទ្ធផលឆ្នោតដែលបានសម្រេចឲ្យលោក Khawaja Asif ឈ្នះខ្លាយជាអ្នកតំណាងរាស្ត្រនៅឆ្នាំ2013នៅប៉ាគីស្ថានមន្ត្រីរដ្ឋាភិបាលត្រូវបានជ្រើសចេញពីសមាជិកសភាដូច្នេះលោក Khawaja Asif ដែលបាត់បង់តំណែងជាអ្នកតំណាងរាស្ត្រដោយសារតែការសម្រេចរបស់តុលាការនៅថ្ងៃប្រហ័សនោះនឹងត្រូវអស់តំណែងពីរដ្ឋមន្ត្រីការបរទេសប៉ាគីស្ថានដោយស្វ័យប្រវត្តិនៅតែប៉ុន្មានខែមុនការបោះឆ្នោតសភាប៉ាគីស្ថានការសម្រេចរបស់តុលាការនៅក្នុងការដកតំណែងរដ្ឋមន្ត្រីការបរទេសប៉ាគីស្ថានដែលស្និទ្ធទៅនឹងអតីតនាយករដ្ឋមន្ត្រីប៉ាគីស្ថានប្រៀបបានទៅនឹងការសំពងមួយប្រនឹងបន្ថែមទៀតទៅលើគណៈបកកាន់អំណាចប៉ាគីស្ថានកាលពីខែកក្កដាឆ្នាំមុនតុលាការកំពូលប៉ាគីស្ថានបានសម្រេចហាមឃាត់មិនអោយប្រធានរបស់បកកាន់អំណាចដឹកនាំហើយនឹងចូលរួមនៅក្នុងការបោះឆ្នោតអស់មួយជីវិតលោក Nawaz Sharif ស្ថាបនិករបស់បកកណ្ដាលអំណាចឈ្មោះសម្ព័ន្ធអ៊ីស្លាមប៉ាគីស្ថានត្រូវបានតុលាការសម្រេចដកចេញពីតំណែងនាយករដ្ឋមន្ត្រីនៅក្នុងរឿងអាស្រូវពុករលួយលួចកិច្ចមិនបង់ពន្ធជូនរដ្ឋសម្រាប់គណៈបកកណ្ដាលអំណាចការសម្រេចរបស់តុលាការនេះលំអៀងទៅរកក្រុមយោធាប៉ាគីស្ថានដែលជាសត្រូវស៊ូពូជរបស់រដ្ឋាភិបាលស៊ីវិលរបស់អតីតនាយករដ្ឋមន្ត្រី Sharif
លោកខាវ៉ាចាអាស៊ីផ្ទាល់ដែលបានឈ្នះឆ្នោតសភាដល់ទៅ3អាណត្តិជាប់គ្នានិងជារដ្ឋមន្ត្រីការពារជាតិប៉ាគីស្ថានមុននឹងក្លាយជារដ្ឋមន្ត្រីការបរទេសនោះធ្លាប់ជាអ្នកចេញមុខប្រឆាំងខ្លាំងមិនឲ្យក្រុមយោធាប៉ាគីស្ថានលូកដៃចូលទៅក្នុងជីវិតនយោបាយប៉ាគីស្ថាននៅក្នុងចំណោមនាយករដ្ឋមន្ត្រីសរុបចំនួន15នាក់ដែលបានចូលកាន់អំណាចដឹកនាំប៉ាគីស្ថានតាមរយៈការបោះឆ្នោតតាំងតែពីឆ្នាំ1970មកនោះគ្មាននាយករដ្ឋមន្ត្រីណាមួយដែលអាចដឹកនាំប្រទេសរហូតដល់ចប់អាណត្តិ5ឆ្នាំរបស់ខ្លួននោះទេលោកណាវ៉ាសេរីផ្ទាល់ត្រូវបានគេបង្ខំឲ្យដើរចេញពីតំណែងនាយករដ្ឋមន្ត្រីដល់ទៅ3ដងដែលនៅក្នុងនោះមានម្ដងដោយសាររដ្ឋប្រហារយោធាគេវិតម្លៃថាទោះបីជាគណៈបកកណ្ដាលអំណាចរបស់លោកសារីហ្វបារ៉ាជេនៅក្នុងផ្លូវតុលាការក្តីក៏ប៉ុន្តែគណៈបកមួយនេះដែលគ្មាននិន្នាការសាសនាអ៊ីស្លាមជំនុំនិយមនៅតែមានប្រជាប្រិយភាពនិងអាចទទួលជាជំនះនៅក្នុងការបោះឆ្នោតនាពេលខាងមុខនៅប្រទេសប៉ាគីស្ថានអង្គការ Amnesty International ទៅចេញផ្សាយរបាយការណ៍មួយផងដែរនៅថ្ងៃប្រហ័សម្សិលមិញស្ដីអំពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសទូគីរបាយការណ៍បានលើកឡើងជាអត្ថាអញ្ញាធិបតេយ្យទូគីបាននឹងកំពុងតែធ្វើឲ្យបរិយាកាសនយោបាយនិងសង្គមទូគីស្ថិតនៅក្នុងភាពភ័យខ្លាចព្រឺឆ្អឹងក្នុងជាទីបំផុតដោយសារតែសកម្មភាពតាមចាប់ឃាត់ខ្លួនមនុស្សយ៉ាងអនាធិបតេយ្យដោយសំអាងលើច្បាប់អញ្ញាសិទ្ធិដែលរដ្ឋាភិបាលបានដាក់ចុះអនុវត្តតាំងតែពីខែកក្កដាឆ្នាំ2016សកម្មជនសិទ្ធិមនុស្សឬអ្នកមាននិន្នាការរិះគន់រដ្ឋាភិបាលកំពុងតែរស់នៅក្នុងភាពភ័យខ្លាចសូមស្ដាប់មកពិសីជាថ្មីម្ដងទៀតបរិយាកាសភ័យខ្លាចព្រឹសឆ្អឹងខ្នងកាន់តែរីកសាយភាយពេញសង្គមទូគីខណៈដែលរដ្ឋាភិបាលទូគីបានបន្តអនុវត្តច្បាប់អញ្ញាសឹកជិត2ឆ្នាំមកនេះដោយសារតែច្បាប់អញ្ញាសឹកនេះការប្រើប្រាស់សិទ្ធិជាមូលដ្ឋានសិទ្ធិបញ្ចេញមតិឬសិទ្ធិនយោបាយបានកាន់តែរួញខោចទៅខោចទៅនេះគឺជាអ្វីដែលមានសរសេរក្នុងរបាយការណ៍របស់ Amnesty International លោក Gori Van Gulik ប្រធាន Amnesty International នៅអឺរ៉ុបបានលើកឡើងថាអញ្ញាធិបតេយ្យទូគីបានធ្វើសកម្មភាពយ៉ាងចំហនិងដោយមានការរៀបចំខ្ពស់បំផុតក្នុងការចុះទៅឆែកឬក៏កាយទីស្នាក់ការអង្គការឬសមាគមសង្គមស៊ីវិលនានាអញ្ញាធិបតេយ្យទូគីបានចាប់ឃាត់ខ្លួនសកម្មជនការងារមនុស្សបាត់អង្គការដែលទាំងនេះបានញ៉ាំងធ្វើឲ្យបរិយាកាសសង្គមស្ថិតនៅក្នុងភាពភ័យខ្លាចជាទីបំផុតគូបញ្ជាក់ថាយោងតាម Amnesty International សមាគមប្រមាណជា 1,300 ព្រមទាំងបណ្ដាញព័ត៌មានឯករាជ្យប្រមាណជា 180 ស្ថាប័នត្រូវបានអាជ្ញាធរទូគីបង្ខំឲ្យបិទទ្វារក្នុងក្របខ័ណ្ឌច្បាប់អាជ្ញាសឹកអាជ្ញាធរទូគីបានចាប់ឃាត់ខ្លួនមនុស្សប្រមាណជា 50,000 នាក់និងមាន 140,000 នាក់ផ្សេងទៀតត្រូវគេលុបឈ្មោះចេញពីក្របខ័ណ្ឌការងារមួយវិញទៀតក្រៅពីតាមចាប់ខ្លួនមនុស្សដែលរដ្ឋាភិបាលចោទថាជាបព្វពួកធ្វើរដ្ឋប្រហារនោះអាជ្ញាធរទូគីបានឆក់ឱកាសដើរចាប់អ្នកប្រឆាំងឬអ្នកដែលមាននិន្នាការផ្សេងពីរដ្ឋាភិបាលមានដូចជាក្រមនិយមជនជាតិគឿកចៅក្រមមេធាវីសាស្ត្រាចារ្យនិងអ្នកកសែតជាដើមក្នុងចំណោមមនុស្សដែលស្ថិតនៅក្នុងឃុំមានដូចជាលោក Channel Kilix ប្រធាន Amnesty International ប្រចាំប្រទេសទូគីដែលជាប់ឃុំតាំងតែពីខែមិថុនាឆ្នាំ2017លោក Osman Kavala ប្រធានមូលនិធិមនុស្សធម៌ជាប់ឃុំតាំងតែពីខែតុលាឆ្នាំ2017អ្នកទាំងនេះសុទ្ធតែត្រូវគេចោទថាមានជាប់ពាក់ព័ន្ធនឹងលោក Fatullah Gulen ដែលប្រធានអំណាចទូគីចោទថាជាមេគំនិតរៀបចំរដ្ឋប្រហារ Amnesty International យល់ឃើញថាសកម្មភាពការងាររបស់ក្រុមសកម្មជនការពារសិទ្ធិមនុស្សនៅទូគីកំពុងត្រូវបានអាជ្ញាធរជន់ឈ្លីកំទេចចោលដោយសារតែច្បាប់អាជ្ញាសឹកបន្ថែមពីនេះទៀតរបាយការណ៍ក៏បានលើកឡើងដែរអំពីការបំបិទសិទ្ធិសេរីភាពទៅលើសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាសកម្មជនដែលធ្វើការទាមទារសិទ្ធិទាំងនេះត្រូវបង្ខំចិត្តរត់គេចខ្លួនយ៉ាងណាមិញរដ្ឋាភិបាលទូគីបានចេញប្រកាសកាលពីខែវិច្ឆិកាហាមឃាត់មិនឲ្យក្រុមសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នារៀបចំធ្វើពិធីបុណ្យជួបជុំអ្វីទាំងអស់
្យុបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយញឹមសុផលថ្ងៃនេះសុផលលើកឡើងថាតើគណៈបច្ឆន្ទៈខ្មែររបស់កូនប្រុសលោកគុំគួងអាចជាគូប្រជែងរបស់បកកាន់អំណាចដែរឬទេបន្តមកគឺជានាទីទស្សនៈព្រឹត្តិការណ៍ពិភពលោកដែលយើងមានបាត់អន្តរកម្មពីកៅឆាយានាទីទស្សនៈសារព័ត៌មានរបស់យើងនៅថ្ងៃនេះគឺជាភារៈរបស់អេងគីមផុងនិងនេះជុំបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីសហគមន៍ខ្មែរនៅប្រទេសបារាំងរបស់ឈៀងបូផាព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃគុនប្រពៅរបស់លោកគុងគួមឧត្តមទីប្រឹក្សាអតីតគណៈបកសង្គ្រោះជាតិគឺលោកគុងមូនីកាបានប្រកាសកាលពីថ្ងៃពុធបង្កើតគណៈបកថ្មីមួយមានឈ្មោះថាគណៈបកឆន្ទៈខ្មែរការប្រកាសបង្កើតគណៈបកថ្មីនេះត្រូវគេមើលឃើញខុសៗគ្នាថាយឺតពេលជារូបភាពបែកបាក់ពីអតីតគណៈបកសង្គ្រោះជាតិឬក៏ជាជំរឿននៅក្នុងសង្គមប្រជាធិបតេយ្យជាដើមតើគណៈបកថ្មីមួយនេះដែលស្ថាបនិកមានប្រភពមកពីគណៈបកប្រឆាំងអាចនឹងមានសមត្ថភាពប៉ុណ្ណានៅក្នុងការប្រជែងយកជ័យជំនះពីគណៈបកកណ្ដាលនោះគឺជាសំណួរដែលមានចម្លើយខ្លះខ្លះហើយតាមរយៈអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាដូច្នេះសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផាន់បន្ទាប់ពីប្រកាសបង្កើតគណៈបកឆន្ទៈខ្មែរកាលពីថ្ងៃពុធលោកគង់មូនីកាដែលជាកូនប្រុសពៅរបស់អ្នកនយោបាយជើងចាស់លោកគង់គួមបានថ្លែងថាគណៈបកមួយនេះមិនមានអ្នកណានៅពីក្រោយខ្នងនោះទេគណៈបកឆន្ទៈខ្មែរនឹងតើតួនាទីជាគោលនយោបាយថ្មីមួយដែលនឹងជួយឲ្យជាជំរើសដល់ប្រជាពលរដ្ឋទូទៅមានសិទ្ធិបោះឆ្នោតចូលរួមបោះឆ្នោតហើយមានជំរើសកាន់តែប្រសើរឡើងដើម្បីផ្ដល់សេចក្តីទុកចិត្តដល់គណៈបកឆន្ទៈខ្មែរជាពិសេសនោះគឺថាគណៈបកឆន្ទៈខ្មែរគឺជាគណៈបកមួយដែលមានលក្ខណៈបើកចំហយើងចង់ឲ្យអ្នកដែលចង់ចូលរួមជាមួយគណៈបច្ឆន្ទៈខ្មែរហើយតែយើងកើតចេញពីឈាមជ័រអ្នកប្រជាធិបតេយ្យដែលជាទេសលោកពួករបស់ខ្ញុំដែលធ្លាប់តស៊ូយឺតយូរមកហើយដើម្បីជំរុញឲ្យប្រជាជាតិនេះបាននៅលើទីប្រជាធិបតេយ្យដូច្នេះហើយខ្ញុំសូមគណៈបច្ឆន្ទៈខ្មែរនឹងព្យាយាមរក្សានៅឧត្តមគតិអ្នកសិក្សាប្រជាធិបតេយ្យទាំងអស់របស់លោកពួកខ្ញុំក៏ដូចជារបស់ប្រជាពលរដ្ឋនិងអ្នកយុវជនផ្សេងទៀតគឺថាឲ្យទទួលបានសម្បត្តិនៅក្នុងទីផ្សារតាមរយៈការបោះឆ្នោតនេះទាំងខាងមុខនេះបាទលោកសំគុណធីមីនាយកប្រតិបត្តិគណៈកម្មាធិការអភិជាក្រិតនិងយុតិធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជា Netflix លើកឡើងថាពេលនេះកំពុងស្ថិតនៅក្នុងស្ថានភាពឃ្លាំមើលនៅឡើយថាគណៈបកថ្មីមួយនេះមានសកម្មភាពយ៉ាងណាខ្ញុំមើលការបង្កើតគណៈបកថ្មីនេះគឺក៏ដើមចង់ផ្សាយប្រមូលកម្លាំងគាំទ្រពីគណៈបកចាស់គូសៀតអីហ្នឹងបាទដើម្បីទាញយកអាសនៈនោះទៀតហ្នឹងបាទតែគាត់ថាយើងជាមើលជាវិជាប្រយោជន៍ជាមិនយើងមិនទាន់បានច្បាស់ដល់ហើយបាទព្រោះកូនរបស់គាត់ឯងគឺមានបាក់បាទទី1ទី2ខាងសមាជិកសកម្មផងទូទៀតហ្នឹងគាត់ណាអ្នកដែលគេជួយទៅយោបាយទៅយោបាយ118នេះហើយដូច្នេះការងារហ្នឹងវាជាមើលសកម្មភាពផងគណៈបកនោះទៀតក្រោយពីការបង្កើតផងគាត់ទៅបាទលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាស្វាគមន៍ដល់ការបង្កើតគណៈបកថ្មីរបស់កូនប្រុសលោកគង់គួមនាពេលនេះ
ទីមួយការបង្កើតគណៈបកនេះវាឆ្លងបញ្ចាំងអំពីសិទ្ធិសេរីភាពខាងនយោបាយរបស់ពលរដ្ឋត្រូវបានបើកទូលាយយ៉ាងពលរដ្ឋណាមិនមែនចំពោះតែកូនលោកគុំគំទេដែលអាចបង្កើតគណៈបកនយោបាយបានបងប្អូនមួយចំនួនទៀតក៏ឲ្យតែមានសន្តិក្នុងការបង្កើតគណៈបកនយោបាយហើយអនុវត្តឲ្យបានត្រឹមត្រូវស្បស្ដីពីគណៈបកនយោបាយនិងតាមគោលការណ៍កំណត់ដោយក្រសួងមហាផ្ទៃខ្ញុំយល់ថាអត់មានរាំងស្ទះអីទេគឺថាអាចបង្កើតបាននៅគណៈបកនយោបាយដោយរលូនបាទហើយទី2ក៏យើងឃើញថាដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកំពុងតែដំណើរការដោយរលូនស្ថិតនៅក្នុងក្របខ័ណ្ឌគោលការណ៍ច្បាប់មិនមែនដូចជាអតីតមេដឹកនាំអតីតបកប្រឆាំងនឹងគឺថាអត់ពីបកខ្លួនឯងទៅលទ្ធិប្រជាធិបតេយ្យហើយស្លាប់នោះទេតែអត់មានអញ្ចឹងទេបាទអានេះវាផ្ទុយពីការទឹកទាំងស្រុងដែលកំពុងកើតមាននៅកម្ពុជាបាទលោកអែមសវណ្ណរាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយបានមើលឃើញថាការបង្កើតគណៈបកឆន្ទៈខ្មែរនេះគឺជារូបភាពមួយដែលធ្វើឲ្យមានការបែកសំឡេងគណៈបកប្រឆាំងគឺជាតែហៅរូបភាពមួយនៃការគេហៅថាបែកបាក់នៅក្នុងជួរគណៈបកប្រឆាំងបានន័យថានៅក្នុងគណៈបកប្រឆាំងមានចរន្តមួយទៀតគណៈបកនយោបាយដូចជាការថមថយរបស់កម្លាំងគណៈបកប្រឆាំងមួយហើយពួកគណៈបកសិទ្ធិមនុស្សនិងគណៈបកប្រជាធិបតេយ្យព្យាយាមផងការរំលាយខ្លួនដើម្បីឲ្យរដ្ឋាភិបាលនៅកម្លាំងតែមួយកុំឲ្យមានការឈានទៅបែកបាក់ដោយមុននឹងគណៈបកសិទ្ធិមនុស្សនិងគណៈបកសំស៊ីរួមគ្នានៅទីនេះសមាជិកអ្នកនយោបាយដែលចេញពីគណៈបកប្រឆាំងទៅកាន់គណៈបកថ្មីអានឹងទីមួយគឺជាភាពទន់ខ្សោយមួយនៃគណៈបកប្រឆាំងដែលមិនអាចរក្សាកម្លាំងបានទី2ខ្ញុំគិតថាក្រុមដែលប្រកាសឡើងគណៈបកថ្មីរបស់អតីតគណៈបកកូនរបស់លោកកុងគំក៏ជាកថាយន្តការមួយជាការគេហៅថាបំផ្លាញសម្លេងគ្រប់គ្រងរបស់គណៈបកប្រឆាំងដែរហើយវាស្រោទៅនឹងទស្សនៈគំនិតដែលគណៈបកកណ្ដាលអំណាចចង់បានមែនទែនទៅជាយន្តការនេះកើតឡើងលោកបណ្ឌិតកិនភាប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាបានថ្លែងគាំទ្រថាការបង្កើតគណៈបកថ្មីនេះជាជំរើសល្អនិងជាសេរីភាពនយោបាយផងដែរនេះជារឿងល្អដែលលោកគង់មូនីកាហ្នឹងក៏ទៅបង្កើតគណៈបកថ្មីមួយទៀតដើម្បីប្រកួតប្រជែងក្នុងការបោះឆ្នោតខែកក្កដាខាងមុខនេះមានន័យថាវាបង្ហាញឲ្យឃើញពីសេរីភាពក្នុងការធ្វើនយោបាយរបស់ប្រទេសកម្ពុជាយើងក៏ដូចជាការផ្ដល់នៅជំរឿច្រើនថែមទៀតសម្រាប់ប្រជាពលរដ្ឋហើយក៏ជាការល្អដែលត្រូវរងចាំគណៈបកឲ្យសង្គមជាតិដែលត្រូវបានរំលាយហើយនោះគឺវាជាការអត្ថប្រយោជន៍ហើយយើងមើលទៅនិន្នាការនេះគឺអ្នកដែលរងចាំគណៈបកសង្គមជាតិរស់ឡើងវិញគឺវាអាចទៅរួចទេអញ្ចឹងបើសិនជាមានអ្នកគ្រប់គ្រងដែលគាត់គិតថាគាត់ទៅជាស្មោះស្ម័គ្រនឹងសង្គមជាតិហើយហើយមានរូបកាយថ្មីមួយដែលគាត់អាចបង្កើតឡើងបានអញ្ចឹងព្រលឹងហ្នឹងនាំគេចូលទៅអាហ្នឹងក៏ជាការបន្តជីវភាពនយោបាយមួយល្អប្រសើរជាជាងយើងទៅតស៊ូអំណាចឬក៏ការចង់បានដណ្ដើមអំណាចដោយវិធីផ្សេងក្រៅពីការប្រកួតប្រជែងតាមរយៈការបោះឆ្នោតក៏ប៉ុន្តែភ្លាមភ្លាមបន្ទាប់ពីការប្រកាសបង្កើតគណៈបកថ្មីរបស់កូនប្រុសលោកគង់គំលោកអេងឆៃអៀងអនុប្រធានអតីតគណៈបកសង្គមជាតិបានសរសេរនៅលើទំព័រ Facebook របស់លោកថាចិត្តមនុស្សពិតជាមិនអាចវាស់បានមែនដោយពាក្យចាស់លោកពោលថាជំរឿទឹកសមុទ្រគេអាចវាស់បានតែជំរឿចិត្តមនុស្សមិនអាចវាស់បានឡើយយ៉ាងណាមិញចិត្តអ្នកនយោបាយក៏ដូចឆ្នោដែរចិត្តពីដំបងធ្វើនយោបាយដើម្បីសង្គ្រោះជាតិទាំងអស់គ្នាដល់ពេលសង្គ្រោះជាតិជួបឧបសគ្គបានប្រែចិត្តទៅសង្គ្រោះគ្រួសារឬទ្រព្យសម្បត្តិវិញ
តាមរយៈសំណេរដូចនេះក្រុមអ្នកគាំទ្រអតីតគណៈបក្សសង្គ្រោះជាតិបានចូលទៅធ្វើអត្ថាធិប្បាយប្រងព្រឹត្តដោយរិះគន់ខ្លាំងខ្លាំងឌឺដងដល់លោកគង់គំនិងក្រុមគ្រួសារពីការទៅបង្កើតគណៈបក្សថ្មីក៏ប៉ុន្តែតកតងទៅនឹងចំណុចនេះលោកបណ្ឌិតកិនភៀគិតផ្សេងទៅវិញថាយើងតែងតែអួតខ្លួនឯងថាជាអ្នកជាបតីហើយនៅពេលដែលគេមានកំណត់ឬមានទស្សនៈខុសពីខ្លួនចាត់ទុកថាគេក្បត់ឆន្ទៈក្បត់ឧត្តមគតិដើមនេះមិនមែនជាអ្នកនយោបាយជាបតីទេជាអ្នកនយោបាយផ្ដាច់ការទៅវិញទេពីព្រោះធម្មតានៅក្នុងសង្គមជាបតីក្នុងរបបនយោបាយគេអាចមានការបត់បែនឬក៏ការយល់ឃើញទៅតាមស្ថានភាពតាមកលៈទេសៈមួយជាទស្សនៈរៀងៗខ្លួនរបស់បុគ្គលប្រក្រតតែគេមិននៅជាមួយយើងថាគេក្បត់ឬក៏គេមានទស្សនៈខុសពីយើងថាគេក្បត់តែហ្នឹងគឺអ្នកដែលថាគេនឹងទេដែលជាអ្នកផ្ដាច់ការអ្នកដែលប្រកាន់គំនិតគេហៅថាអញនិយមអស្មិមនៈហើយធម្មតាកាលណាសង្គមជាតិបតីក្នុងដំណើរនយោបាយរបស់បុគ្គលម្នាក់ម្នាក់តែងតែមានការបត់បែនឬក៏មានគំនិតថ្មីដែលគេចង់បង្កើតនៅគណៈបកនយោបាយមួយដែលស្របតាមឧត្តមគតិឬក៏ទស្សនៈនយោបាយរបស់គេអញ្ចឹងវាអត់មានអីខុសទេលោកសំគុណធីមីយល់ថាគណៈបកថ្មីនេះបើមានគោលនយោបាយច្បាស់លាស់ដូចជាអតីតគណៈបកសង្គ្រោះជាតិលោកថាអាចនឹងមានការគ្រប់គ្រងតែការគ្រប់គ្រងកម្រិតណានៅមិនអាចមើលឃើញនៅឡើយបើសិនជាគណៈបកហ្នឹងកម្មវិធីនយោបាយវាជាគណៈបកខាងសុខប្រកបដែលមានគោលបំណងអាចរញ្ញាធ្វើការបណ្ដាំយកអំណាចរដ្ឋមកគ្រប់គ្រងណាតាមរយៈការបោះឆ្នោតចឹងអាហ្នឹងវាអាចមានពីជាប្រយោជន៍ជានៃថាអ្នកបោះឆ្នោតខ្លះក៏អាចគ្រប់គ្រងណាបាទដោយសារអត់មានជាណាពីនិតមើលលើមុនសង្គមជាតិឯងគោលនយោបាយច្បាស់ហ្មងដឹងលក្ខណៈបច្ឆាមកមួយគាត់ត្រូវការផ្លាស់ប្ដូរត្រូវការគ្រប់គ្រងអំណាចរដ្ឋណាតាមរយៈការបោះឆ្នោតនេះគាត់និយាយច្បាស់ហ្មងថាគាត់ណាបាទបាទដល់នេះយើងចាំមើលគណៈបច្ថ្មីនឹងមើលគោលនយោបាយគាត់នឹងវាទៀងក្រុមណាច្រើនជាង target ទៅក្រុមវិជ្ជាឬក៏វិទូទៅវិញណាបាទលោកសុកអេសានក៏យល់ឃើញដែរថារាល់ការឡើងមកប្រកួតសុទ្ធតែបង្ហាញនូវក្តីសង្ឃឹមជារឿងធម្មតាទេគឺថាគូប្រកួតពេលដែលត្រៀមលក្ខណៈឡើងលើសង្វៀនប្រដាល់នេះគឺថាសុទ្ធតែបង្ហាញក្បាច់គុណរៀងខ្លួនហើយហើយសុទ្ធតែមានក្តីសង្ឃឹមហើយបានឡើងមកបាទបើមិនមានក្តីសង្ឃឹមទេមិនបានទេក៏ប៉ុន្តែវាសំខាន់នៅលើការប្រកួតនៅលទ្ធផលប្រកួតនោះវាចេញយ៉ាងណាអានឹងយ៉ាងយើងគិតតាមក្រោយតែដោយឡែកចំពោះគណៈបកប្រជាជនស្វាក់ជំនិចចំពោះគណៈបកនយោបាយដែលតាំងខ្លួនថាជាគណៈបកខ្លួនមានសក្តានុពលអីដើម្បីឲ្យការប្រកួតនោះវាកាន់តែមានអត្តន័យដល់ជាជ្រើសហើយការឈ្នះឈ្នះប្រកបដោយកិច្ចជួបឬមួយមានអត្តន័យនៃកិច្ចជំនះនោះវាខ្លាំងក្លាបាទអញ្ចឹងទីគឺជាសំណងពររបស់គណៈបកប្រជាជនហើយទោះយ៉ាងណាលោកសាស្ត្រាចារ្យអែមសវណ្ណារាមើលឃើញថាគណៈបកថ្មីនេះនឹងមិនមានលទ្ធភាពប្រជែងជាមួយនឹងគណៈបកកាន់អំណាចដែលមានភាពចាស់ទុំខាងនយោបាយបានឡើយយើងមើលយន្តការមែនតែមានគណៈបកមួយដែលកើតឡើងចេញពីគណៈបកអតីតកូនរបស់អ្នកដឹកនាំគណៈបកប្រជាជនគេទៅមានយន្តការគណៈបកទូទៅច្រើនដែលកើតឡើងវាស្របតាមទស្សនៈឬការចង់បានរបស់គណៈបកកាន់អំណាចឲ្យបង្ហាញអន្តរជាតិថាវាមានការចូលរួមចម្រុះពណ៌ពីពីគីគណៈបកនយោបាយទាំងអស់ហើយការប្រកាសឡើងរបស់គណៈបកថ្មីរបស់អតីតកូនលោកគង់គួមគឺជាការចង់បានមែនទែនហើយជាវាមានតម្លៃជាងគណៈបកផ្សេងផ្សេងដែលគណៈបកកាន់អំណាចមិនដាក់សុភាពទៅគេក៏អាយុការនេះខ្ញុំគិតថាវាមិនអាចទៅប្រជែងឬតតាំងជាមួយនឹងគណៈបកកណ្ដាលបានទេព្រោះគ្រាន់តែប្រកាសទេហើយមិនអាចអូសពីឬក៏យកសម្លេងគ្រប់គ្រងពីប្រជាពលរដ្ឋបានទេបាទ
លោកបណ្ឌិតកិនធាបន្ថែមខ្ញុំមិនតន់និយាយដល់ពីរឿងការប្រកួតប្រជែងទេខ្ញុំគ្រាន់តែនិយាយពីការរៀបចំបាក់ហ្នឹងដោយសារពេលវេលានៃការចុះបញ្ជីវាគៀកណាស់ទៅហើយចំណុចនោះមួយខ្ញុំមានការបារម្ភរួចស្រេចទៅហើយមិនដឹងថាតើចុះបញ្ជីគណៈបកនយោបាយហ្នឹងតន់ពេលវេលាទេតើត្រូវទៅរៀបចំបេក្ខជននៅឈរឈ្មោះបោះឆ្នោតហ្នឹងតន់ពេលវេលាទេហើយទៅរៀបចំយុទ្ធសាស្ត្រនយោបាយដើម្បីឃោសនាហ្នឹងយ៉ាងម៉េចអញ្ចឹងមែនទែនបង្កើតជាការបារម្ភហើយប៉ុន្តែឲ្យថាជាដៃគូដែលមានសាច់ដុំមាំល្អសម្រាប់ទៅប្រកួតជាមួយគណៈបកប្រជាជនដែលជាគណៈបកវ័យចំណាស់ហើយមានធនធានសក្តានុពលយ៉ាងច្រើននោះគឺថាមិនមែនជាដៃគូទេគឺគ្រាន់តែជាគេហៅថាជាការចូលរួមក្នុងនយោបាយប៉ុន្តែមិនមែនជាដៃគូដ៏ស័ក្តិសមទេបាទជាការពិតពេលវេលាដែលនៅសល់តិចតួចអាចធ្វើឲ្យមានការប៉ះពាល់ដល់ការចូលរួមរបស់គណៈបកឆន្ទៈខ្មែរនេះដែរលោកកុងមូនីកាដូចជាពិនិត្យមើលទៅលើពេលវេលាគឺថាវាហាក់បីដូចជាខោចខ្លីសម្រាប់ពួកយើងហើយគឺថាដោយសារតែការទន្ទឹងរង់ចាំរបស់យើងវាកាន់តែខោចខ្លីខោចខ្លីទៅដូច្នេះពួកខ្ញុំកំពុងតែដៃដុតជើងដើម្បីធ្វើការបំពេញបែបគាត់ទៅតាមតម្រូវការផ្នែកនីតិវិធីរបស់ក្រសួងហាផ្ទៃដើម្បីឈានទៅឲ្យមានការទទួលស្គាល់នៅគណៈបច្ឆន្ទៈខ្មែរដើម្បីអាចមានលទ្ធភាពចូលរួមក្នុងការបោះឆ្នោតនាពេលខាងមុខនេះយើងសង្ឃឹមថាក្រសួងហាផ្ទៃបន្តពីយើងនឹងដាក់ឯកសារទាំងឡាយពាក់ព័ន្ធទាំងឡាយជួនក្រសួងមហាផ្ទៃនឹងអាចជួយជំរុញនិងពន្លឿននៅនីតិវិធីទាំងនោះឲ្យបានឆាប់រហ័សដើម្បីឲ្យយើងពួកយើងអាចធ្វើការចុះបញ្ជីគណៈបករបស់យើងទៅវិជ្ជាគរជកបានតាន់ពេលវេលាកម្មវិធីនេះសហការឧបត្ថម្ភដោយ Starbam ផលិតនៅប្រទេសហូឡង់ជំនាញព្យាបាលសន្លាក់និងសាច់ដុំធ្វើឲ្យការហាត់ប្រាណឬលេងកីឡាមានផែនការត្រឹមត្រូវប្រើមុនពេលអំឡុងពេលនិងក្រោយពេលលេងកីឡា Starbam មានច្រើនប្រភេទដូចជាប្រេងកូឡាកៅអៀក Spray Gel Lotion ប្រេងដិតកញ្ចក់ត្រជាក់និងបំពង់ហឺតស៊ីនវិញយូលីងកាហ្វេដោយម៉ាស៊ីន ProBat និងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ011 816 222និង010 816 222 Panadol Extra ជាថ្នាំសម្រាប់បំបាត់ការឈឺចាប់ខ្លាំងឈឺក្បាលប្រកាំងឈឺធ្មេញឈឺខ្នងយ៉ាងឆាប់រហ័សនិងមានប្រសិទ្ធភាពព្រមទាំងមិនប៉ះពាល់ក្រពះសូមសួររកបន្ទះថ្នាំដែលមានការណែនាំជាភាសាខ្មែរដើម្បីសម្គាល់ជាថ្នាំ Panadol Extra ពិតប្រាកដសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS ISI Palm ផលិតផលសង្កសីពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ISI Palm ជាប់ធន់ជានិរន្តរ៍ ISI Palm ផលិតផលរបស់ក្រុមហ៊ុន ISI Steel ថ្នាក់ដឹកនាំរុស្ស៊ីមានគម្រោងច្បាស់លាស់ផ្ដាល់ទៅឲ្យសេរីនៅក្នុងពេលឆាប់ៗខាងមុខនេះគឺប្រព័ន្ធមីស៊ីលធុន S-300 សម្រាប់ការពារដែនអាកាសសេរីឲ្យបានកក់ក្ដៅក្រោយពីប្រទេសនេះពីសប្ដាហ៍មុនបានរងនឹងការវាយប្រហារពីខាងអាមេរិកនិងសម្ព័ន្ធមិត្តអង់គ្លេសនិងបារាំងទាំងគ្មានសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហេតុតែតាមមតិរបស់លោកប្រធានាធិបតីរុស្ស៊ី Vladimir Putin គឺបំពេញយ៉ាងកម្រើលលើច្បាប់អន្តរជាតិនិងជួយលើកទឹកចិត្តពួកភេរវជនក្រសួងការបរទេសរុស្ស៊ីបានគូបញ្ជាក់ថាក្រោយពីការវាយប្រហារនេះមូស្គូលែងចង់ដៃចង់ជើងខ្លួនដោយសំណូមពរឲ្យប្រទេសខ្លះដែលបានសុំឲ្យរុស្ស៊ីទប់ខ្លួនកុំផ្ដាល់ប្រព័ន្ធ S-300 នឹងទៅឲ្យក្រុងដាម៉ាស្កីសូមអញ្ជើញស្ដាប់បទអន្តរកម្មរបស់កៅឆេយ៉ាពីមូស្គូថ្នាក់ដឹកនាំរុស្ស៊ីក្រុងចាប់ផ្ដើមក្នុងពេលឆាប់ឆាប់ខាងមុខបញ្ជូនប្រព័ន្ធមីស៊ីលការពារដែនអាកាសធុន S-300 ទៅបំពាក់កងអាកាសប្រទេសសេរីដំណឹងនេះទើបទម្លាយឲ្យដឹងដោយប្រាសាទក្រុងមូស្គូកុំមែនសំស្របនឹងគម្រោងនេះប្រព័ន្ធ S-300 ដែលការពារដែនអាកាសប្រកបដោយប្រសិទ្ធភាពខ្ពស់
និងផ្ដល់ទៅឲ្យសេរីគឺដោយអត់ទារសំណងអ្វីណាទេប្រព័ន្ធនេះនឹងធានាយ៉ាងមាំដល់ការការពារទីក្រុងដាម៉ាស់និងដែនដីណានៅសេរីជាទីដែលមានគ្រឿងបច្ចេកទេសនៃទ័ពអាកាសសេរីស្ថិតនៅប្រចាំការតាមដែលប្រភពក្នុងមជ្ឈដ្ឋានយោធានយោបាយរុស្ស៊ីបង្ហាប់ឲ្យដឹងបញ្ហាបញ្ជូនប្រព័ន្ធមីស៊ីនេះទៅឲ្យសេរីដោះស្រាយចិត្តរួចរាល់ទៅហើយតាមទិន្នន័យពីប្រភពក្នុងក្រុមហ៊ុនរដ្ឋរុស្ស៊ីខាងលក់អាវុធទៅក្រៅថាវិការជាតិសេរីបច្ចុប្បន្នគ្មានលុយទិញប្រព័ន្ធបែបនេះឡើយហើយភាគីរុស្ស៊ីសោតក៏គ្មានបំណងចាត់ទុកការបញ្ជូនប្រព័ន្ធ S300 ទៅឲ្យសេរីថាជាបំណុលជំពាក់ដោយសេរីឡើយដូច្នេះ S300 នឹងត្រូវប្រគល់ទៅឲ្យសេរីគឺក្នុងក្របខ័ណ្ឌនៃការផ្តល់ជំនួយយោធាបច្ចេកទេសដោយឥតទារសំណងអ្វីណាទេតាមមើលទៅនៅនឹងកន្លែងដែលត្រូវដំឡើងប្រព័ន្ធមីស៊ីល S300 មុនដំបូងត្រូវដាក់ឲ្យវត្តមានគឺពួកទីប្រឹក្សាយោធារុស្ស៊ីដែលនឹងចែករំលែកបទពិសោធន៍ហើយសម្របសម្រួលសកម្មភាពពួកអ្នកឯកទេសសេរីមុនពេលនេះរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេរហ្គេយ ឡាវរ៉ូវ បានថ្លែងថាក្រោយពីសហរដ្ឋអាមេរិកអង់គ្លេសបារាំងបានពួតដៃគ្នាវាយប្រហារទៅលើសេរីសម្រាប់មូស្គូចាប់ពីអំណាចតទៅគឺលែងមានកាតព្វកិច្ចផ្លូវចិត្តអ្វីណាទៀតឡើយដែលរៀងរាមិនឲ្យខ្លួនបញ្ជូនទៅឲ្យសាធារណរដ្ឋអារ៉ាប់សេរីនៅប្រព័ន្ធមីស៊ីលការពារដែនអាកាសធុន S300 សម្រាប់រដ្ឋអធិបតេយ្យនេះអាចការពារពីការវាយប្រហារបែបនេះជាយថាហេតុក្នុងអនាគតជាការកត់សម្គាល់ប្រព័ន្ធការពារដែនអាកាសទាំងផលិតដោយសហភាពសូវៀតទាំងផលិតដោយរុស្ស៊ីសុទ្ធតែមានប្រសិទ្ធភាពកម្រិតខ្ពស់ដោយធ្លាប់បានបង្ហាញឲ្យឃើញលទ្ធផលជាក់ស្ដែងទៅហើយឧទាហរណ៍ក្នុងសង្គ្រាមនៅវៀតណាមពីឆ្នាំ1964ដល់1974ប្រព័ន្ធការពារដែនអាកាសសូវៀតបានជួយកងទ័ពវៀតណាមឲ្យបាញ់ស្លាក់យន្តហោះចម្បាំងអាមេរិកសរុបទៅជាង 6,000 គ្រឿងក្នុងនោះមានជាអាចគឺយន្តហោះបើកដោយពីលោកអាមេរិកឈ្មោះ John McCain ពេលគាត់ឈ្លានពានទៅក្នុងដែនអាកាសវៀតណាមហោះទម្លាក់គ្រាប់បែកលើស្ថានីយ៍អាកាសនីក្រុងហាណូយហើយត្រូវបានចាប់ខ្លួនទាំងរបួសរួចមកជាប់ក្នុងពន្ធនាគារវៀតណាមនៅខែតុលាឆ្នាំ1967ពេលគាត់អាយុ31ឆ្នាំហើយ5ឆ្នាំកន្លះក្រោយមកគាត់ត្រូវបានដោះលែងឲ្យមានសេរីភាពគឺនៅខែមីនាឆ្នាំ1973ស្របនឹងកិច្ចព្រមព្រៀងរវាងសហរដ្ឋអាមេរិកនិងសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមមកហើយបានជាតាំងពីឆ្នាំ1982មកក្រោយពីគាត់ជាប់ឆ្នោតម្ដងហើយម្ដងទៀតជាសមាជិកព្រឹទ្ធសភាអាមេរិកខាងគណៈបក្សសាធារណរដ្ឋលោក McCain ក្រន់តែលឺឈ្មោះសូវៀតនិងរុស្ស៊ីតែញ័រសាច់ជានិច្ចគាត់ល្បីខាងផ្ដួចផ្ដើមគំនិតឲ្យដាក់ទណ្ឌកម្មរុស្ស៊ីទៅតាមគ្រប់មូលហេតុទាំងអស់មិនថាជាអ៊ុយក្រែនបញ្ហាលោកដៃចូលក្នុងការបោះឆ្នោតនៅសហរដ្ឋអាមេរិករឿងប្រើឆ្នាំទីមីបំពល់នៅអង់គ្លេសឬនៅសេរីដែលតាមពិតជាឈប់ដិតទៅអង់គ្លេសនិងអាមេរិកខ្លួនឯងសោះពីព្រោះរុស្ស៊ីមានក្នុងដៃខ្លួនផ្ោះតាំងឥតប្រកែកបានស្ដីអំពីឈុតប្រដិតនេះប៉ុន្តែតាមមតិមូស្គូបច្ចុប្បន្នលោកមិនជឿក្បាលនឹងការពិតទេត្បិតសំខាន់សម្រាប់គេគឺអនុវត្តតាមទិសដីរដ្ឋមន្ត្រីក្រសួងឃោសនាការរបស់ហ៊ីតលែរដែលថាបើភូតកុហក100ដងច្រំដែរច្រំដែរនោះសម្រាប់ត្រជាអ្នកស្ដាប់គឺវាคล้ายជាការពិតតែម្ដងហើយរលកឃោសនាចោតរុស្ស៊ីបែបនេះដោយមិនចាំបាច់មានទឹកតាំងជាសំណាងឡើយឥឡូវខ្លាចជាម៉ូតទៅហើយនៅតាមប្រទេសបច្ចុប្បន្នលោកថ្ងៃ25មេសាម្សិលមិញនៅមូស្គូមានប្រព្រឹត្តទៅពិព័រណ៍តាំងបង្ហាញបំណែកផ្លែកៗនៃមីស៊ីលអាមេរិកទូមហាមីស៊ីលស្កាល់តនិងស្ទ័រមស៊ែដូវដែលសុទ្ធតែផលិតរួមគ្នាដោយអង់គ្លេសនិងបារាំងបាញ់ធ្លាក់នៅសេរី
តាមសម្ដីនាយកអគ្គនាយកប្រតិបត្តិប្រតិបត្តិការនៃអគ្គសេនាធិការកងទ័ពរុស្ស៊ីឧត្តមសេនីយ៍ឯកសេរីរុស្គយមូលហេតុនៃការតាំងបង្ហាញនេះគឺមកពីប្រទេសខាងលិចទាំងនោះនាំគ្នាអះអាងថាមីស៊ីលគ្រប់តែ105ដើមនោះសុទ្ធតែវាយប្រហារទៅចំលើទីដៅទាំងអស់ពួកយោធារុស្ស៊ីបន្តធ្វើវិភាគយ៉ាងល្អិតល្អន់អំពីលទ្ធផលនៃការវាយប្រហារនោះសិក្សាពីដើមមូលគ្រប់តែបំណែកនៃមីស៊ីលបាញ់ធ្លាក់សិក្សាអំពីរន្ធដៅបណ្ដាលមកពីការផ្ទុះនៃមីស៊ីលហើយលក្ខណៈខូចខាតនៃសំណង់នានាដែលបានរងការវាយប្រហារនោះអនុញ្ញាតឲ្យទាញយកសេចក្តីសន្និដ្ឋានថាពីក្នុងចំណោមមីស៊ីល105ដើមដែលសម្ព័ន្ធអាមេរិកបារាំងអង់គ្លេសបានវាយប្រហារថ្ងៃ14មេសាទៅលើស៊ីរីមានយ៉ាងច្រើនណាស់តែ22ដើមប៉ុណ្ណោះដែលបានបាញ់ត្រូវចំទីដៅដែលមានចុចទុកប៉ុន្តែនៅតាមទីដៅទាំងនោះគ្មានសល់អាវុធគីមីស្អីណារបស់ស៊ីរីទស្សនវិស័យយោធានយោបាយអាមេរិកាំង The National Interest លេខថ្ងៃ24មេសាបានចុះផ្សាយទាំងឌីមដាមថាក្រសួងការពារជាតិសហរដ្ឋអាមេរិកខំបន្ទាបដោយចេតនាប្រសិទ្ធភាពនៃប្រព័ន្ធមីស៊ីរុស្ស៊ីខាងពីការពារដែនអាកាសដើម្បីបញ្ចុះបញ្ចូលទឹកទីជាសមាជិកប៉ាសំផាត់អូតង់កុំឲ្យទិញប្រព័ន្ធមីស៊ីរុស្ស៊ី S-400 ដែលមានប្រសិទ្ធភាពខ្ពស់ជាងប្រព័ន្ធ S-300 ទៅទៀតទឹកទីជាប្រទេសទី2បន្ទាប់ពីចិនប្រជាមានិតដែលរុស្ស៊ីសុខចិត្តលក់ទៅឲ្យគឺប្រព័ន្ធ S-400ចំណែកអ៊ីស្រាអែលថ្ងៃ25មេសាបានកំញើញថានឹងកំទេចដាច់ខាតទូបីប្រព័ន្ធ S-300 ក្តីប្រសិនបើស៊ីរីប្រើប្រព័ន្ធការពារដែនអាកាសម៉ាករុស្ស៊ីនេះសម្រាប់ប្រឆាំងនឹងកងយន្តហោះនិងមីស៊ីលអ៊ីស្រាអែលទស្សនៈសារព័ត៌មាននៅក្នុងនីតិទស្សនៈសារព័ត៌មានរបស់វិទ្យុយើងនៅថ្ងៃនេះគឺជាភារៈរបស់អេងគីមហុងតើការចេញផ្សាយរបស់កាសែតនៅថ្ងៃសុក្រទី27មេសានេះផ្ដោតលើរឿងអ្វីជាសំខាន់ដែរគីមហុងជានយោបាយសេដ្ឋកិច្ចឬក៏សន្តិសុខសង្គមអ្វីដែលសភ័នលើកឡើងនេះគឺមានចុះផ្សាយទាំងអស់នៅក្នុងទំព័រកាសែតខ្ញុំសូមផ្ដើមនិយាយដំបូងដោយកាសែតភ្នំពេញពោរឿងធំរបស់កាសែតមួយនេះគឺលោកណេតសាវឿនស្នើថៃបញ្ជូនសំសេរីមកកម្ពុជាក្រោយការចាប់ខ្លួនខំសានៃរឿងនេះក៏សាច់បានសរសេររៀបរាប់អមដោយរូបភាពទីហ៊ានជ្រកក្រោមស្លាករណសេរំដោះចិត្តខ្មែរដឹកនាំដោយលោកសំសេរីតាមទំលាប់កសែតសភ័នបានសុំយោបល់ច្រើនមែនទែនពីមតិខាងក្រៅនិងខាងក្នុងក្នុងនោះលោក Phil Robertson អនុប្រធានអង្គការឃ្លាំមើលសិទ្ធិមនុស្សប្រចាំតំបន់អាស៊ីថ្លែងថាការទាមទាររបស់កម្ពុជាក្នុងការធ្វើបច្ចាបានលោកសំសេរីគួរតែត្រូវបានច្រានចោលទាំងស្រុងពីប្រទេសថៃលោក Robertson បន្ថែមថាលោកសំសេរីគឺជាជនភៀសខ្លួនដែលបច្ចុប្បន្នភ័យខ្លាចការធ្វើទុកបុកម្នេញផ្នែកនយោបាយប្រសិនបើគាត់ត្រូវបានបញ្ជូនត្រឡប់ទៅភ្នំពេញវិញហើយរដ្ឋាភិបាលក្រុងបាងកកត្រូវរងស្លាកស្នាមថ្មីកខ្វក់មួយទៀតលើកំណត់ត្រាដ៏អាក្រក់ចំពោះការការពារជនភៀសខ្លួនដូច្នេះពួកគេគួរធ្វើរឿងត្រឹមត្រូវតាមរយៈការបញ្ជូនលោកសំសេរីទៅកាន់ប្រទេសដានីម៉ាកវិញនេះបតាមលោក Robertson និយាយមកកាន់កាសែតភ្នំពេញប៉ុស្តិ៍សាភ័ណ្ឌចំណែកកាសែតកម្ពុជាថ្មីក៏បានឲ្យតម្លៃរឿងនេះជាធំដែរតែបានឡើងចំណងជើងខុសពីកាសែតភ្នំពេញប៉ុស្តិ៍បន្តិចត្រង់ថាក្រសួងមហាផ្ទៃស្នើឲ្យអាជ្ញាធរថៃបញ្ជូនខ្លួនមេក្បត់ជាតិសំសេរីមកអនុវត្តទោសនៅកម្ពុជាតែបើមើលទៅលើខ្លឹមសារកាសែតសរសេរយោងទៅតាមសម្ដីមន្ត្រីនិងប្រវត្តិនៃរឿងដោយមិនបានសុំយោបល់មើលឃើញពីខាងក្រៅដោយកាសែតភ្នំពេញប៉ុស្តិ៍ឡើយចាចុះកាសែតផ្សេងមាននិយាយអំពីសំណុំរឿងរបស់លោកសំសេរីនេះដែរឬទេ
រឿងនេះក៏មានចុះផ្សាយនៅក្នុងទំព័រកាសែតរស្មីកម្ពុជាដែរសភ័នប៉ុន្តែมันបានคล้ายជារឿងធំសម្រាប់កាសែតមួយនេះឡើយរឿងធំរបស់កាសែតរស្មីកម្ពុជាឡើងចំណងជើងធំធំដិតដោយពណ៌ខៀវខ្ចីគឺលោកនាយករដ្ឋមន្ត្រីជប៉ុនបញ្ជាក់ពីការគ្រប់គ្រងដំណើរការបោះឆ្នោតនៅកម្ពុជាអមដោយរូបភាពចាប់ដៃនៅពីក្រោមផងរវាងលោកហ៊ុនម៉ាណែតនិងលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ិនជូអាបេរដ្ឋមន្ត្រីកម្ពុជាបានបញ្ជាក់ប្រាប់អ្នកអានរបស់ខ្លួនថាលោកហ៊ុនម៉ាណែតប្រាប់សភាជប៉ុនអំពីស្ថានភាពពិតនៅកម្ពុជាអ្វីដែលជាស្ថានភាពពិតនៅកម្ពុជានោះគីមហុងចំណុចនេះបើតាមរដ្ឋមន្ត្រីកម្ពុជាសោភ័ណ្ឌលោកហ៊ុនម៉ាណែតសម្ដៅដល់បញ្ហានយោបាយដែលកើតឡើងនាពេលកន្លងមកនៅកម្ពុជាដែលមិនដូចការលើកឡើងរបស់ក្រុមប្រឆាំងដែលកាសែតរស្មីកម្ពុជាចាត់ទុកថាពួកគេបំភ្លៃការពិតលើបញ្ហាទាំងនោះនាពេលកន្លងមកចុះក្រៅពីនេះតើកាសែតបាននាំគ្នាចុះផ្សាយពីរឿងអ្វីខ្លះដែរក្រៅពីប្រតិបត្តិដែលខ្ញុំបានលើកឡើងប្រាប់សាភ័ននិងប្រាប់ប្រិយមិត្តអ្នកស្ដាប់របស់យើងកាសែតបាននាំគ្នាចុះផ្សាយករណីជួញដូរអាវុធពីជំហាននៃទំព័រមុខរបស់កាសែតភ្នំពេញប៉ុបបានឡើងចំណងជើងដោយទាញសម្ដីលោកសុខេងបញ្ជាឲ្យស៊ើបអង្កេតករណីរត់ពន្ធអាវុធទៅថៃកាសែតបានរៀបរាប់ថារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសុខេងបញ្ជាឲ្យអាជ្ញាធរស៊ើបអង្កេតការជាប់ពាក់ព័ន្ធរវាងករណីរត់ពន្ធអាវុធទៅកាន់ប្រទេសថៃកាលពីពេលថ្មីៗនិងករណីមួយកាលពីឆ្នាំមុនដែលចំណុចនេះក៏សែភ្នំពេញប៉ុស្តិ៍ថាហាក់ដូចជាផ្ទុយនឹងការអះអាងការពីពេលមុនរបស់ក្រសួងការពារជាតិដែលថាអាវុធទាំងនោះមិនមានចេញពីប្រទេសកັບមិនមានចេញពីប្រទេសកម្ពុជារឿងនេះក៏មានចុះផ្សាយនៅស្ថិតនៅទំព័រមុខសម្រាប់កាសែតអស្មីកម្ពុជាដែរសភ័នតែយ៉ាងណាក៏ដោយរឿងនេះមិនមានចុះផ្សាយឡើយនៅក្នុងទំព័រកាសែតកម្ពុជាថ្មីហើយរឿងដែលមានចុះផ្សាយនៅក្នុងទំព័រកាសែតកម្ពុជាថ្មីក៏មិនមានចុះផ្សាយនៅក្នុងទំព័រកាសែតភ្នំពេញប៉ុននិងរស្មីកម្ពុជាដែរសភ័នជាក់ស្ដែងពីជំហាននៃទំព័រមុខរបស់កាសែតកម្ពុជាថ្មីចាប់យកប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជំរុញណែនាំឲ្យស្ថាប័នពាក់ព័ន្ធរៀបចំទិវាពលកម្មអន្តរជាតិមួយសភាឲ្យមានការរួមកំសាន្តសប្បាយដោយមានការចូលរួមពីគណៈកម្មការនយោជិតនិងនយោជកនៅតាមសហគ្រាសគ្រឹះស្ថាននានាសពផងខ្ញុំសូមបញ្ចប់អត្ថបទដែលមានចុះផ្សាយត្រឹមកាសែតភ្នំពេញប៉ុស្តិ៍នោះគឺសម្លេងរថភ្លើងបានបង្កការរំខានដល់ពលរដ្ឋនៅតាមដងផ្លូវរំខានយ៉ាងម៉េចគីមហុងបតាមកាសែតភ្នំពេញប៉ុស្តិ៍ប្រជាប្រដ្ឋរស់នៅលើផ្លូវ 105K ការរំខាននោះតាក់ទងទៅនឹងរថភ្លើងបានចិចស៊ីហ្វ្លេបានចិចស៊ីផ្លេនិងបាញ់ចេញសញ្ញាហើយអ្នកបើកបរម៉ូតូនិងរថយន្តបានឈប់ដើម្បីទុកឲ្យរថភ្លើងឆ្លងកាត់ផ្ដល់ឱកាសឲ្យជនភៀសខ្លួនរៀបរាប់ពីជីវិតរបស់ពួកគេនៅក្នុងទីក្រុងនេះគឺជាគោលដៅនៃគម្រោងប្រវត្តិវោហារស័ព្ទរបស់សហភាពអឺរ៉ុបដែលមានឈ្មោះថា Specially Unknown គម្រោងនេះដែលបានហិរញ្ញវត្ថុមូលនិធិអឺរ៉ុបមានការងារប្រមូលសក្តិកម្មពីជនភៀសខ្លួនចំនួន160អ្នកនៅក្នុងទីក្រុង4របស់អឺរ៉ុបនៅក្នុងនោះ40អ្នកនៅក្នុងទីក្រុងប៉ារីនៅទីក្រុងប៉ារីលោកស្រីគ្រីស្ទីនកូនចៅចិនដែលមានឪពុកម្ដាយកើតធំដឹងក្តីនៅកម្ពុជាស្ម័គ្រចិត្តទទួលបន្ទុកស្វែងរកសម្ភារជនភៀសខ្លួនមកពីប្រទេសកម្ពុជាតាមរយៈវិទ្យុបារាំងអន្តរជាតិលោកស្រីចង់អំពាវនាវឲ្យជនភៀសខ្លួនខ្មែរដែលមិនសូវបញ្ចេញមុខនៅក្នុងសង្គមបារាំងចូលរួមក្នុងគម្រោងចងក្រងឯកសាររបស់សហភាពអឺរ៉ុបស្តីពីជនភៀសខ្លួននេះគឺជាប្រធានបទរបស់ឈៀងបូផាពីទីក្រុងប៉ារីសូមអញ្ជើញស្ដាប់តែគម្រោង specially unknown មានគោលដៅប្រមូលសក្តិកម្មពីជនភៀសខ្លួនចំនួន160នាក់នៅតាមទីក្រុងធំចំនួន4របស់ប្រទេសសមាជិកសហភាពអឺរ៉ុបទីក្រុងប៉ារីរបស់បារាំង
ទីក្រុងអង់វែនៅប្រទេសហូឡង់ទីក្រុងទូរ៉ង់នៅអ៊ីតាលីហើយនៅទីក្រុងប៊ូឈុំនៅប្រទេសអាល្លឺម៉ង់នៅទីក្រុងប៉ារីសសមាគមមួយឈ្មោះ Generic ដែលមានជំនាញខាងប្រវត្តិសាស្ត្រហើយនិងអន្តរប្រវេសន៍នៅប្រទេសបារាំងនោះគឺជាអ្នកអនុវត្តគម្រោង Specially Unknown លោកស្រី Christine Nguyen គឺជាអ្នកទទួលបន្ទុកស្វែងរកសម្ភារជនភៀសខ្លួនកម្ពុជាce projet là c'est un projet de collecte de témoignages de réfugiés គម្រោងរបស់យើងគឺដើរប្រមូលថតសក្ខីកម្មរបស់ជនភៀសខ្លួនគោលដៅរបស់យើងគឺប្រមូលឲ្យបានសក្ខីកម្មរបស់ជនភៀសខ្លួនចំនួន160នៅប៉ារីសយើងដើរក្រុងប្រមូលសក្ខីជនភៀសខ្លួននឹងឲ្យបាន40នាក់ដែលមានដើមកំណើតមកពីប្រទេស5ផ្សេងគ្នាដូចជានៅកម្ពុជាអាហ្វហ្គានីស្ថានបង់ក្លាដេសកុងហ្គោនិងសេរីនៅក្នុងគម្រោងនេះយើងចង់ផ្តល់ឱកាសឲ្យជនភៀសខ្លួនបាននិយាយរៀបរាប់ពីទំនាក់ទំនងរបស់គេជាមួយនឹងទីក្រុងប៉ារីសពីទស្សនៈការវាតម្លៃទៅលើជីវិតរស់នៅក្នុងទីក្រុងប៉ារីសជាមួយគ្នានេះយើងចង់ដឹងផងដែរអំពីដំណើរជីវិតរបស់ជនភៀសខ្លួននៅពេលភៀសខ្លួនមកដល់ប្រទេសបារាំងពីជីវិតពួកគេមុននឹងធ្លាក់ខ្លួនជាជនភៀសខ្លួនពីចំណាប់អារម្មណ៍ពីក្តីសង្ឃឹមពីក្តីសុបិនការទន្ទឹងរង់ចាំចង់បានរបស់ជនភៀសខ្លួនពីទីក្រុងប៉ារីស La vie qu'ils ont aujourd'hui ici d'interroger aussi les émotions les attentes les espoirs les rêves គំនិតសំខាន់របស់គម្រោងគឺផ្ដល់សិទ្ធិនិយាយដល់ជនភៀសខ្លួនដែលកម្រនឹងមានឱកាសបានបញ្ចេញមតិដោយឈរទៅលើគោលការណ៍ដែលថាមនុស្សម្នាក់ៗសុទ្ធតែមានរឿងរ៉ាវជីវិតដែលគេត្រូវតែផ្ដល់លើកតម្លៃនោះលោកស្រី Christine ត្រូវការសក្ខីកម្មរបស់ជនភៀសខ្លួនខ្មែរពី8ទៅ10នាក់ដែលមិនទាន់បានសេចក្តីបារាំងក៏ប៉ុន្តែមានសិទ្ធិរស់នៅស្របច្បាប់នៅក្នុងប្រទេសបារាំង On a défini différentes thématiques différentes thématiques ça peut être par exemple ប្រធានបទខុសៗគ្នាជនភៀសខ្លួនជាសាក់សីអាចរៀបរាប់គ្រប់រឿងតាំងតែពីជីវិតគ្រួសារពីកុមារភាពពីការអប់រំពីអ្វីដែលពួកគេជួបប្រទះដំបូងនៅពេលដែលមកដល់ទីក្រុងប៉ារីសយើងនឹងសម្ភាសចង់ដឹងផងដែរអំពីក្តីស្រមៃក្តីសង្ឃឹមឬក៏ការខកចិត្តឬក៏ព្រឹត្តិការណ៍សំខាន់នៅក្នុងជីវិតរបស់ពួកគេនៅពេលដែលគេមករស់នៅទីក្រុងប៉ារីសនេះគម្រោងរបស់យើងផ្ដោតសំខាន់ទៅលើកន្លែងការចូលរួមរបស់ជនភៀសខ្លួននៅក្នុងទីក្រុងប៉ារីសយើងដឹងថាជនភៀសខ្លួនច្រើនមកហើយរស់នៅក្នុងទីក្រុងក៏ប៉ុន្តែគេកម្រនឹងបានដឹងរឿងរ៉ាវលំអិតរបស់ពួកគេណាស់នៅពេលដែលគេនិយាយអំពីជនភៀសខ្លួនគឺគេឮតែរឿងអាក្រក់អវិជ្ជមានរបស់ជនភៀសខ្លួនតែប៉ុណ្ណោះ On peut parler on leur donne peu la parole ou alors quand on en parle c'est toujours sous des aspects négatifs តើអ្វីទៅជារូបភាពអាក្រក់របស់ជនភៀសខ្លួននៅក្នុងប្រទេសបារាំង Souvent uneje dirais une on a souvent une image un peu misérabiliste ជាញឹកញយគេលើកនិយាយតែពីចំណុចអវិជ្ជមានរបស់ជនភៀសខ្លួនដូចជាថាពួកគេក្រីក្រធ្វើដំណើរយ៉ាងត្រដាប់ត្រដួសឆ្លងកាត់ប្រទេសជាច្រើនមុននឹងមកដល់ស្រុកបារាំងឬក៏ថាជនភៀសខ្លួនរស់នៅត្រូវការតែជំនួយមិនឈប់នៅពេលដែលនិយាយពីជនភៀសខ្លួនគេនិយាយតែពីបន្ទុកធ្ងន់របស់ជនភៀសខ្លួនពីសមាហរណកម្មជនភៀសខ្លួននៅក្នុងសង្គមគឺគ្មានអ្វីក្រៅតែពីនឹងទេប៉ុន្តែជាទូទៅគេមិនបានចាប់អារម្មណ៍ទេថានៅពីក្រោយរូបភាពជនភៀសខ្លួនតាមការប៉ះទៅមនុស្សជាច្រើនធ្លាប់មានផ្ទះសម្បែងមានជីវិតសុខសប្បាយមុននឹងត្រូវរត់ចោលប្រទេសកំណើតដោយសារតែហេតុផលនយោបាយឬក៏សង្គ្រាមនៅក្នុងគម្រោងនេះយើងចង់ឲ្យជនភៀសខ្លួននិយាយរៀបរាប់ពីប្រវត្តិបទពិសោធន៍របស់ពួកគេពីព្រោះថាជនភៀសខ្លួនម្នាក់ៗសុទ្ធតែមានរឿងផ្ទាល់ខ្លួនដែលគួរឲ្យចាប់អារម្មណ៍និងដែលគេត្រូវឲ្យតម្លៃជនភៀសខ្លួនមិនមែនមានតែចំណុចអវិជ្ជមាននោះទេពួកគេបានចូលរួមច្រើនណាស់នៅក្នុងការអភិវឌ្ឍកសាងក្រុងIls ont aussi développé plein de choses et ils apportent aussi énormément à la construction de toutes ces villes.នៅក្នុងអត្ថបទសង្ខេបនៅក្នុងទំព័រសង្គម Facebook របស់ខ្លួនដើមពីលនេះមានការចូលរួមផ្តល់សក្ខីកម្មរបស់ជនភៀសខ្លួនខ្មែរលោកស្រី Christine Nguyen បានសរសេរថា
ប្រទេសបារាំងនៅទសវត្សរ៍ឆ្នាំ1970បានទទួលជនភៀសខ្លួនមកពីប្រទេសកម្ពុជាប្រមាណ 32,000 នាក់ដែលបានរត់ចាកចេញពីកម្ពុជាដោយសារតែបញ្ហានយោបាយហើយនឹងអំពើប្រល័យពូជសាសន៍ខ្មែរក្រហមនៅប្រទេសបារាំងគេបានដឹងតិចតួចណាស់ពីប្រវត្តិរបស់ជនភៀសខ្លួនខ្មែរពួកគេទាំងនោះដែលបានរត់គេចចេញពីប្រទេសដោយសារតែសង្គ្រាមបានបិទមាត់មិននិយាយរំលឹកពីរឿងឈឺចាប់ប្រាប់កូនចៅចំនួនក្រោយនៅក្នុងហេតុផលចង់បដូរទំព័រថ្មីដើម្បីអនាគតភ្លឺស្វាងក៏ប៉ុន្តែសម្រាប់លោកក្រេគ្រីស្ទីនផ្ទាល់ដែលធំដឹងក្តីជាមួយនឹងការដឹងរឿងតិចតួចពីពុកម្ដាយកូនក្មេងចំនួនក្រោយគឺមិនអាចបោះជំហានទៅមុខដោយលឿនទៅមុខនោះទេបើសិនជាពួកគេមិនបានដឹងពីប្រវត្តិដើមរបស់ឪពុកម្ដាយEn fait, les personnes interrogées doivent être des ressortissants de pays tiers. អ្នកដែលយើងស្វែងរកចង់មកផ្ដល់សក្ខីកម្មនៅក្នុងគម្រោងរបស់យើងគឺមិនត្រូវមានសញ្ជាតិបារាំងប៉ុន្តែមានជីវភាពរស់នៅត្រឹមត្រូវតាមច្បាប់យើងមិនបានសង្កត់ធ្ងន់ទេថាពួកគេទាំងនោះត្រូវតែមានលក្ខន្តិកៈជាជនភៀសខ្លួនអីនោះទេគំនិតសំខាន់របស់យើងគឺចង់បានអ្នកដែលបង្ខំចិត្តរត់ចាកចេញពីប្រទេសកំណើតមកសុំសិទ្ធិជ្រកកោននៅក្នុងប្រទេសបារាំងនិយាយដោយស្មោះត្រង់ទៅខ្ញុំពិបាកនឹងស្វែងរកជនជាតិខ្មែរដែលឆ្លើយតបទៅនឹងលក្ខខណ្ឌជ្រើសរើសរបស់យើងមែនទែនជនជាតិខ្មែរភាគច្រើនដែលមករស់នៅលើទឹកដីបារាំងតាំងតែពីទសវត្សរ៍ឆ្នាំ1970បានសុំមានសញ្ជាតិបារាំងខ្ញុំគិតថាវាមានសារៈសំខាន់ណាស់ដែលជាជនជាតិខ្មែរចូលរួមក្នុងគម្រោងប្រមូលសក្ខីកម្មរបស់ជនភៀសខ្លួននេះពីព្រោះសហគមន៍ខ្មែរសំខាន់ណាស់នៅក្នុងប្រទេសបារាំងផ្ទុយទៅវិញរហូតមកទល់នឹងពេលនេះគេនិយាយពីជនភៀសខ្លួនខ្មែរតិចតួចណាស់ notre importante de réfugiés pendant l'histoire de Paris il y aaeu un certain nombre de enfin un grand nombre de réfugiés cambodgiens on en entend peu parler comme on specially anonymes នឹងធ្វើឡើងនៅក្នុង3ដំណាក់កាលទី1គឺការដើរប្រមូលសក្ខីកម្មជាវីដេអូរបស់ជនភៀសខ្លួនបន្ទាប់មកសម្រងខ្លះនៃវីដេអូស្ដីពីជនភៀសខ្លួននេះនឹងត្រូវយកទៅបង្ហាញនៅក្នុងពិព័រណ៍សិល្បៈមុននឹងត្រូវបង្ហាញទាំងស្រុងនៅក្នុងសន្និសីទមួយដែលត្រូវរៀបចំនៅប្រទេសហូឡង់នៅខែមិថុនាឆ្នាំក្រោយទី2 voilà l'idée c'est dede construire ជាមួយនឹងបាត់សម្ភារវីដេអូជនភៀសខ្លួនយើងចង់បង្កើតទិន្នន័យបណ្ដាសាដែលយើងត្រូវយកទៅស្តុកទុកនៅវិទ្យាស្ថានបណ្ដាសាជាតិបារាំងយើងចង់បង្កើតទិន្នន័យឯកសារស្ដីពីជនភៀសខ្លួននៅកម្រិតសហភាពអឺរ៉ុបនៅថ្ងៃអនាគតយើងចង់ឲ្យឯកសារស្ដីអំពីប្រវត្តិជនភៀសខ្លួនចាត់ចូលជាបេតិកភណ្ឌអឺរ៉ុបឬបេតិកភណ្ឌជាតិរបស់ប្រទេសសមាជិកសហភាពអឺរ៉ុបដែលសារតែគម្រោងនេះគឺជាគម្រោងរបស់អឺរ៉ុបនៅខែមិថុនាឆ្នាំក្រោយឆ្នាំ2019នឹងយើងនឹងមានសន្និសីទនៅក្នុងទីក្រុងអាមស្តាដាំដើម្បីបង្ហាញជាសាធារណៈ du projet à Amsterdam en juin 2019 et ensuite une